Welcome to our panel discussion on archive and documentation of Cambodian dance, organized by the Center for Khmer Study as part of the Angkor International Festival of Art 2021, which is being held in Siem Reap, Cambodia from 10 to 12 December. នាងខ្ញុំឈ្មោះសួងសាមឌីជាប្រធានកម្មវិធីនៃវិទ្យាមណ្ឌលខេមរៈសិក្សាឬ CKS ដែលជាមជ្ឈមណ្ឌលស្រាវជ្រាវឯករាជ្យមួយដែលមានបេសកកម្មក្នុងការជំរុញការស្រាវជ្រាវការបង្រៀននិងការផ្តល់សេវាសាធារណៈក្នុងវិទ្យាសាស្ត្រសង្គមសិល្បៈនិងនរវិទ្យាក្នុងប្រទេសកម្ពុជានិងតំបន់មេគង្គ My name is Samdi Soon and I am the head of program at the Center for Khmer Studies CKF, which is an independent research center promoting research and teaching and social services in social sciences, humanities, and art in Cambodia and Mekong region. ថ្ងៃនេះយើងខ្ញុំមានសេចក្តីសំណូមរីករាយនិងកិត្តិយសក្នុងការរៀបចំកិច្ចពិភាក្សាលើប្រធានបទសំខាន់មួយរបស់ប្រទេសកម្ពុជាដែលត្រូវនឹងប្រព្រឹត្តឡើងជាភាសាខ្មែរនិងភាសាអង់គ្លេសដោយមានការចូលរួមពីវាគ្មិនចំនួន 10 រូបដែលជាអ្នកជំនាញលើប្រធានបទនេះ កិច្ចពិភាក្សានេះដឹកនាំនិងសម្របសម្រួលដោយលោកស្រីបណ្ឌិត Toni Shapiro-Phim ជារបាំជាតិបន្ធុវិទូឬក៏ជាអ្នកសិក្សាអំពីរបាំនៃជនជាតិទាំងឡាយក្នុងពិភពលោកនិងវប្បធម៌បន្ធុវិទូនិងសម្របសម្រួលការបកប្រែព្រមជាមួយនឹងលោកស្រី Toni Shapiro ស្ថាបនិកនិងនាយិកានៃក្រុមសិល្បៈ Sophilin ព្រមទាំងជាអ្នកធ្វើពិសោធនកម្មច្នៃបង្កើតស្នាដៃរបាំបុរាណខ្មែរដ៏ឆ្នើមផងដែរ កិច្ចពិភាក្សាថ្ងៃនេះនឹងបង្ហាញអំពីទស្សនវិស័យខុសៗគ្នារបស់អ្នករចនាក្បាច់រាំសិល្បករសិល្បករនីនិងសាស្ត្រាចារ្យបង្រៀនរបាំខ្មែរពីជំនាន់ផ្សេងៗគ្នាដែលធ្វើការឆ្លុះបញ្ចាំងទៅលើការគម្រោងអភិរក្សខ្សែអត្ថនិងខ្លឹមសារនៃខ្សែអត្ថវីដេអូទាំងនេះការពិភាក្សានេះក៏នឹងនិយាយអំពីការបាត់បង់យ៉ាងធំធេងរបស់កម្ពុជាចំពោះបេតិកភណ្ឌវប្បធម៌និងភាពបន្តនៃវប្បធម៌របស់ខ្លួន ក្នុងអំឡុងសម័យសង្គ្រាមនិងរបបប្រល័យពូជសាសន៍នៅចុងសតវត្សទី 20 និងការប្រឹងប្រែងដោយមិនចេះនឿយហត់របស់សិល្បករនិងសិល្បករនីដែលបានរស់រានមានជីវិតក្រោយរបបប្រល័យពូជសាសន៍ដើម្បីបង្កើតឡើងវិញនូវឈុតឆាកនៃការសម្ដែងទាំងឡាយឲ្យបានច្រើនតាមតែអាចដែលធ្វើទៅបានដែលសកម្មភាពមួយចំនួនរបស់ពួកគេត្រូវបានថតទុកនៅក្នុងខ្សែអត្ថវីដេអូទាំងនេះ Today, it's our great pleasure and honor to organize a panel discussion on a very important topic for Cambodia. The panel will be held in both Khmer and English with consecutive interpretation. We are joined by 10 expert panelists. The description will be shared by Dr. Toni Shapiro-Phim, who is a dance ethnologist and cultural anthropologist, and facilitated the translation by Mrs. Sophilin Shapiro, who is a choreographer, founder, and director of Cambodian Dance artists. The panel will feature the perspective of several generations of Cambodian choreographer, performer, and teacher as they reflect on this videotape preservation project and the contents of the tapes. The discussion will also cover Cambodia and immerse to its cultural heritage and cultural continuity during the years of war and genocide in the late 20th century. And it will also cover the tireless work of surviving dancers after the genocide to recreate as much of repertoires as they were able to, some of which is captured in the tapes. ដោយសារមានទស្សនិកជនចូលរួមច្រើនជាមួយយើងពីទីតាំងនិងបណ្ដាញផ្សេងៗគ្នាដូច្នេះនាងខ្ញុំសូមជម្រាបនៅសេចក្តីណែនាំពីរបៀបដែលលោកអ្នកអាចស្នើសំណួរទៅកាន់វាគ្មិននៅចុងបញ្ចប់នៃកិច្ចពិភាក្សា ជាមួយនឹងពេលវេលាដែលមានកំណត់យើងនឹងទទួលយកសំណួរដំបូងពីទស្សនិកជននៅក្នុងសារសន្និសីទដោយលោកអ្នកអាចលើកដៃជាសញ្ញាបន្ទាប់មកយើងនឹងលើកយកសំណួរដែលបញ្ជូននៅក្នុងប្រអប់ Q&A នៅលើ Zoom និងប្រអប់ Comment នៅលើការផ្សាយផ្ទាល់របស់ Facebook ទាំងពីរ page រាល់សំណួរដែលសរសេរជាភាសាខ្មែរវាគ្មិននឹងបកស្រាយជាភាសាខ្មែរដូចគ្នា There are audience members participating in the panel via different platforms. I would like to provide some guidance on how you can post your question to our panelists at the end of the discussion. Due to our limited time, we will first ask a question from our live audience in the conference hall. Afterward, we will answer questions posted in the Q&A box on Zoom and in the comment box on Facebook live streaming. If you want your question to address in Khmer, please send us your question in Khmer. If not, if you write down your question in English, and the panelists will do it in English as well.
បន្តមកនេះនាងខ្ញុំសូមអនុញ្ញាតអញ្ជើញលោកស្រីបណ្ឌិត Toni Shapiro-Phim ក្នុងការចាប់ផ្ដើមដំណើរការកិច្ចពិភាក្សា Without further ado, I am very delighted to invite Dr. Toni Shapiro-Phim to begin our discussion. The floor is yours. ជំរាបសួរទាំងអស់គ្នាដែលមានវត្តមាននៅទីនេះ Hello everyone. Thank you, Samadhi. It is wonderful to be with you all. Thank you to the Center for Khmer Studies for the invitation to participate in this program. I will speak in English, and afterwards there will be a summary of my remarks in Khmer. I'd like to invite you to imagine individuals and groups of people having lost almost everything: loved ones, homes, livelihoods, a clear sense of the future, and yet choosing to make dance and music a priority. This is what I found when I arrived in Site 2 Cambodian refugee camp in 1989. This is also what I found in 1990 when I moved to Phnom Penh. In each place, residents were grappling with the traumas and legacies of the recent past, almost 4 years of starvation, overwork, disease, and death all around under the Khmer Rouge, followed by 10 years of war. In Site 2, which was on Thai soil, they had the additional crises of being stateless and stripped of their dignity and rights, considered illegal entrants. They were in constant danger as the camp was in a war zone between various factions trying to control Cambodia. Plus, if they stepped outside of the barbed wire fences, they might be shot by Thai guards. And yet they danced and showed up by the thousands to watch their fellow refugees perform on outdoor stages. Nekru Von Savai, a former star dancer of Cambodia's Royal Ensemble, and Lokru Van Ruin, a folk dance graduate of the University of Fine Arts, taught hundreds of young people in the camp and made sure they were fed. In this place of danger and severe restrictions, Nekru Savai and Lokru Van Ruin and their students kind of escaped their horrible surroundings, even if momentarily, creating beauty and focus and connections with the spirits, with the past, and with their homeland through the dance. Inside Cambodia, when I first arrived, there was a war going on too. In fact, there was a curfew. Everyone had to be off the street by a certain time each night. But there was an incredible energy among artists to both recreate the danced stories of the past and imagine a future of possibilities. I'll never forget the first day I arrived at the dance program of the School of Fine Arts in Phnom Penh. Som Satya, who is with us on this call today, came to me and pointed to an older woman who was teaching young dance students. Watch her, follow her, listen to her, she said. She's very important, and so is her knowledge. She was telling me about Lokye Jiasami, perhaps the most important dance teacher of the female role in Khmer classical dance in the second half of the 20th century. So many artists, in addition to Som Satya, helped me with everything, including those on the panel today. Lokru, His Excellency Prung Chiang, who was Vice Dean of the Faculty of Choreographic Arts at that time, which housed the dance program. Her Excellency Men Gosami and Nekru Bansokun, who had been bringing the art back to life with their embodied memories from before the war and revolution. Mao Dapmani, Huisare Puzita, Mom Kanika, and Sopi Linjiam Shapiro, who were just becoming teachers then. And Hun Pan and her little friends, in particular Gal Bora, Oksuli Jamnut, and Gal Tida, who were young children when I met them. All of them, including dancers and musicians who have since passed away, and numerous others, invited me into their world as they devoted themselves
to their art and their heritage. They guided and encouraged me as I worked with them to document their dance and their lives. I thank them all. Now, many years later, I finally gotten a grant to digitize my hundreds of hours of videotape recordings from 1989 and the early 1990s. All the tapes I left in Cambodia have deteriorated, and all the tapes I left in Site 2 burned in a fire. The digital copies will be deposited at Bophana Audiovisual Center so that anyone can look at them. But first, as part of this project to return this material to Cambodia, the artists will be paid for their time to watch the videos so that they can decide what to do with the footage. Perhaps they'll use some in their teaching. Perhaps they'll use other footage in documentary films or just to show their children and grandchildren aspects of their history. This digitization project is supported by the New York-based Spunk Fund, the same fund that supported my initial documentation work in Site 2 all those years ago. And this project is administered through Miller Rothline Miro English Ballet Theatre, Cambodia. I will remain forever grateful. Thanks also to Sasa Arts and of course to Bophana. Although I videotaped rehearsals and ceremonies and performances and everyday life in Site 2 camp and at the National Department of Arts in Phnom Penh, as well as at the Dance School of Cambodia's University of Fine Arts, today's program only focuses on the dance school. We'll have to do the others at another time, and the artists there. Vaughn Savai, with whom I worked in Site 2 camp, couldn't join us after all because of technical issues. And although my tapes capture various kinds of dance, music, and theater, today's program focuses exclusively on Cambodian dance of the royal court tradition, in English also called Khmer classical dance. This kind of dance has a long history, interwoven with the history of monarchs and of spirituality. For centuries, it was through the classical dance and its accompanying Bintbiet music that the royalty communicated with the heavens, asking for protection for the people of Cambodia and rain for its farmlands. Beyond the palace, too, Cambodians honored the spirits of the land through dance and music. When the royalty was ousted in a coup d'etat in 1970, classical dance still held power as a representation of the country and its heritage. But when the Khmer Rouge took over, they forbade this form of cultural expression. They had allowed no loyalty to beliefs or beings other than their revolution and themselves. At the end of the Khmer Rouge years, the new government in Cambodia estimated that perhaps 80 to 90% of the country's professional artists had perished and immediately searched for survivors who carried this invaluable cultural knowledge within them. It was those survivors and their children whom I met in 1989 when I went to do my dissertation research in Site 2, and in 1990 when I first went to Cambodia to study the transmission of cultural knowledge during and after war. My sadness and embarrassment come from the quality of the tapes. I was a student back then and didn't have my own equipment. The video cameras I used, those giant VHS cameras, were not great. And the tapes bought in rural Thailand or inside Cambodia were very cheap. I had no external microphones nor lights. So some of the footage is dark or blurry. On some tapes, you hear chickens or a generator more than you hear the conversation. All these artists deserve better. They deserve gorgeous documentation of their gorgeous art. But my hope is that some of the content is invaluable as evidence of what they did in difficult circumstances, as a record of the cultural knowledge of some artists who are no longer with us, and of their brilliance as performers, teachers, leaders, and sources of inspiration for Cambodians and people in general everywhere. We have 10 people on our panel today. The Center for Khmer Studies wanted only 4 or 5, which makes good sense. But I think we need 40 or 50 at least, including dancers at the National Department of Arts, many who had been in Site 2, and all those others, whether at Cambodia's dance school or now in the United States or France or elsewhere, whose voices are critical to the history of this dance form. I want to give a special hello to dancers of that first generation to study and then become dance teachers following the Khmer Rouge years. These include Mir Masadi, Yim Devi, Hing Tonara, Hing Rachana, Bo Yusadi, Sur Soy, Sur Tavarat, Sur Sophia,
Gain Guntia, Sexopia, Nuvanti, and most especially Phim Tavro, with whom I worked most closely. I hope we can create and present another program highlighting their perspectives. And I want to thank you all again so much. After these opening remarks are translated by Sopilin GM Shapiro, who was introduced by Samadhi, I'll introduce the first video clip, and then we'll introduce our panelists as they comment on what we've seen. Thank you. Toni Shapiro-Phim ជំរាបសួរអ្នកទាំងអស់គ្នាដែលមានវត្តមាននៅទីនេះខ្ញុំសូមថ្លែងអំណរគុណដល់មជ្ឈមណ្ឌលខេមរៈសិក្សាដែលបានអញ្ជើញខ្ញុំមកចូលរួមក្នុងកម្មវិធីក្នុងថ្ងៃនេះខ្ញុំចង់ឲ្យលោកអ្នកស្រមៃគិតពីបុគ្គលនិងក្រុមមនុស្សដែលបានបាត់បង់នៅអ្វីៗស្ទើរតែទាំងអស់ឧទាហរណ៍មនុស្សជាទីស្រឡាញ់ផ្ទះសម្បែងជីវភាពរស់នៅការដឹងច្បាស់ពីអនាគតតែពួកគេទាំងអស់គ្នាក៏នៅតែជ្រើសរើសយករបាំនិងតន្ត្រីជាកត្តាចាំបាច់បំផុតនេះគឺជាអ្វីដែលខ្ញុំបានឃើញនៅពេលដែលខ្ញុំទៅដល់ជំរំភៀសខ្លួនខ្មែរ Site 2 ក្នុងឆ្នាំ1988ហើយនេះគឺជាអ្វីដែលខ្ញុំបានឃើញដែរនៅក្នុងឆ្នាំ1990នៅពេលដែលខ្ញុំបានផ្លាស់មកនៅទីក្រុងភ្នំពេញនៅកន្លែងនីមួយៗប្រជាជនកំពុងប្រឈមនឹងរបួសផ្លូវចិត្តនិងស្រមោលនៃអតីតកាលដែលកន្លងទៅថ្មីពោលគឺជិត4ឆ្នាំនៃការឆ្លងកាត់នៅការអត់ឃ្លានការធ្វើការងារហួសកម្លាំងជំងឺនិងការកាប់សម្លាប់និងស្លាប់នៅជុំវិញខ្លួនក្រោមរបបខ្មែរក្រហមហើយរហូតបន្តមកទៀតគឺសង្គ្រាមស៊ីវិលជិត10ឆ្នាំខ្ញុំចាំមិនភ្លេចទេនៅថ្ងៃដែលដំបូងដែលខ្ញុំបានមកឃើញកម្មវិធីរបាំរបស់សាលាវិចិត្រសិល្បៈនៅភ្នំពេញសំឆិតជានៅមានវត្តមាននៅក្នុងជាមួយយើងនៅថ្ងៃនេះបានមករកខ្ញុំហើយចង្អុលទៅស្ត្រីចំណាស់ម្នាក់ដែលកំពុងបង្ហាត់បង្រៀនសិស្សក្មេងៗមើលគាត់ដើរតាមគាត់ស្ដាប់គាត់អ្នកគ្រូសិក្សានិយាយគាត់មានសារៈសំខាន់ណាស់ហើយចំណេះដឹងរបស់គាត់ក៏អញ្ចឹងដែរអ្នកគ្រូសិក្សាប្រាប់ខ្ញុំអំពីលោកយាយជាសាមីគាត់ប្រហែលជាគ្រូរបាំដ៏សំខាន់បំផុតនៃតួនាងនៅក្នុងរបាំបុរាណខ្មែរនៅពាក់កណ្ដាលនៃទី2នៃសតវត្សទី20នេះសិល្បករជាច្រើនរួមទាំងអ្នកគ្រូសិក្សាបានជួយខ្ញុំគ្រប់យ៉ាងក្នុងចំណោមអ្នកទាំងនោះនៅក្នុងវគ្គពិភាក្សាថ្ងៃនេះលោកគ្រូប្រឹងឈៀងនៅពេលនោះគឺជាអនុប្រធានមហាវិទ្យាល័យសិល្បៈនាដសាស្ត្រដែលមានកម្មវិធីរបាំនៅក្នុងនោះដែរលោកជំទាវមេញកុសនីអ្នកគ្រូប៉ែនសុខួនដែលបាននឹងកំពុងស្ដារសិល្បៈឲ្យមានជីវិតរស់ឡើងវិញជាមួយនឹងការចងចាំរបស់ពួកគាត់តាំងពីសម័យមុនសង្គ្រាមនិងសម័យបដិវត្តន៍អ្នកគ្រូតបនីហុយសេរីភូសិតាមុំកនិកានិងជាមសុពីលីនជាម Shapiro ដែលទើបតែខ្លាយទៅជាគ្រូបង្រៀននៅពេលនោះនិងហ៊ុនប៉ែននិងមិត្តភ័ក្តិក្មេងៗរបស់ពួកគាត់ដែលនៅតូចនៅពេលដែលខ្ញុំបានជួបគាត់ពួកគាត់ទាំងអស់រួមទាំងអ្នករបាំតន្ត្រីករដែលបានទទួលមរណភាពទៅហើយនិងសមាជិកជាច្រើននៃសិស្សចំនួនទី1ដែលបានរៀនរបាំបន្ទាប់ពីការបំផ្លិចបំផ្លាញនៃរបបខ្មែរក្រហមបានអញ្ជើញខ្ញុំឲ្យចូលទៅក្នុងពិភពរបស់ពួកគាត់ក្នុងខណៈដែលពួកគាត់បានលះបង់ខ្លួនឯងដើម្បីសិល្បៈនិងកេរដំណែលនិងកេរមរតករបស់ពួកគាត់បានណែនាំខ្ញុំនិងលើកទឹកចិត្តខ្ញុំនៅពេលដែលខ្ញុំធ្វើការងារជាមួយពួកគាត់ដើម្បីកត់ត្រាអំពីរបាំនិងអំពីជីវិតរបស់ពួកគាត់ខ្ញុំសូមអរគុណដល់ពួកគាត់ទាំងអស់គ្នាឥឡូវនេះជាច្រើនឆ្នាំកន្លងមកហើយ
នៅទីបំផុតខ្ញុំបានទទួលជំនួយពីក្នុងការចម្លងជា digital ពីកាសែតវីដេអូរាប់រយម៉ោងរបស់ខ្ញុំដែលខ្ញុំនឹងបានថតពីឆ្នាំ1989និងនៅដើមទសវត្សរ៍ឆ្នាំ1990កាសែតទាំងអស់នេះខ្ញុំបានទុកនៅប្រទេសខ្មែរដែលខ្ញុំបានទុកនៅប្រទេសខ្មែរបានខូចខាតហើយកាសែតទាំងអស់ដែលខ្ញុំបានទុកនៅជំរំសាយធូបានឆេះក្នុងភ្លើងទាំងអស់ច្បាប់ចម្លងជា digital នឹងត្រូវតម្កល់ទុកនៅមជ្ឈមណ្ឌលសោតទូបផាណាដើម្បីជូនទស្សនិកជូនមនុស្សគ្រប់រូបទាំងអស់អញ្ជើញទស្សនាដោយឥតគិតថ្លៃប៉ុន្តែជាដំបូងជាផ្នែកមួយនៃគម្រោងរកុលសម្ភារៈទាំងអស់នេះមកខ្មែរវិញយើងនឹងផ្ដល់ថវិកាដល់សិល្បករក្នុងការចំណាយពេលវេលារបស់ពួកគាត់ដើម្បីមើលវីដេអូបែបនេះពួកគាត់នឹងអាចសម្រេចចិត្តថាតើត្រូវធ្វើដោយម្ដេចជាមួយវីដេអូទាំងនោះប្រហែលជាពួកគាត់អាចប្រើខ្លះជាការក្នុងការបង្ហាត់បង្រៀនរបស់ពួកគាត់ប្រហែលខ្លះពួកគាត់អាចប្រើវីដេអូនេះខ្លះនៅក្នុងខ្សែភាពយន្តឯកសារផ្សេងៗទៀតនិងឬគ្រាន់តែដើម្បីបង្ហាញដល់កូនចៅរបស់ពួកគាត់អំពីទស្សនវិជ្ជានៃប្រវត្តិរបស់ពួកគាត់អ្វីត្បិតតែខ្ញុំបានថតវីដេអូនៃការហាត់សមនិងពិធីសំពះគ្រូឬការសម្ដែងនៅជំរំសាយធូនៅនាយកដ្ឋានវិចិត្រសិល្បៈនាយកដ្ឋានសិល្បៈនៅភ្នំពេញក៏ដូចជានៅសាលារបាំនៃសាកលវិទ្យាល័យវិចិត្រសិល្បៈក៏ដោយកម្មវិធីនៅក្នុងថ្ងៃនេះគឺផ្ដោតទៅលើសាលារបាំប៉ុណ្ណោះលោកស្រីវ៉ាន់សាវ័យដែលខ្ញុំបានធ្វើការជាមួយនៅជំរំសាយធូមិនអាចចូលរួមជាមួយពួកយើងក្នុងថ្ងៃនេះបានទេហើយទោះបីជាវីដេអូបានបង្ហាញពីប្រភេទនៃរបាំតន្ត្រីនិងល្ខោនផ្សេងៗទៀតក៏ដោយកម្មវិធីនៅថ្ងៃនេះគឺផ្ដោតទៅលើតែរបាំបុរាណតែប៉ុណ្ណោះខ្ញុំពិតជាសោកស្ដាយនិងអៀនខ្មាសចំពោះគុណភាពនៃវីដេអូទាំងនេះណានៅពេលនោះខ្ញុំជានិស្សិតដែលគ្មានឧបករណ៍ផ្ទាល់ខ្លួននោះទេម៉ាស៊ីនថតវីដេអូរបស់ខ្ញុំបានប្រើគឺជាម៉ាស៊ីន VHS ដ៏ធំគុណភាពមិនសូវល្អហើយកាសែតដែលខ្ញុំបានទិញពីជនបទនៅប្រទេសថៃនិងក្នុងប្រទេសខ្មែរគឺមានតម្លៃថោកខ្ញុំគ្មានមីក្រូហ្វូនឬភ្លើងក្រៅបន្ថែមទេវីដេអូភាគច្រើនងងឹតឬព្រើមិនច្បាស់នៅក្នុងកាសែតខ្លះលោកអ្នកឮមន់ឬម៉ាស៊ីនភ្លើងខ្លាំងជាងឮការសន្ទនាសិល្បករទាំងអស់ដែលនៅក្នុងជំរំភាពជនភៀសខ្លួនសាយធូនិងនៅទីក្រុងភ្នំពេញសមនឹងទទួលបានប្រសើរជាងនេះពួកគាត់សមនឹងទទួលបានឯកសារដ៏ល្អអំពីសិល្បៈដ៏ស្រស់បំព្រងរបស់ពួកគាត់ប៉ុន្តែក្តីសង្ឃឹមរបស់ខ្ញុំគឺខ្លឹមសារដែលមានតម្លៃដែលមិនអាចកាត់ថ្លៃបានជាភស្តុតាងនៃអ្វីដែលពួកគាត់បានធ្វើក្នុងកលៈទេសៈដ៏លំបាកជាកំណត់ត្រានៃចំណេះដឹងវប្បធម៌របស់សិល្បករមួយចំនួនដែលលែងនៅជាមួយយើងទៀតហើយនិងភាពអស្ចារ្យរបស់ពួកគាត់ក្នុងនាមជានាដករគ្រូបង្ហាត់បង្រៀនអ្នកដឹកនាំនិងជាប្រភពនៃជំរុញលើកទឹកចិត្តសម្រាប់ប្រជាជនខ្មែរនិងប្រជាជនទូទៅគ្រប់ទីកន្លែងថ្ងៃនេះយើងមានវាគ្មិនចំនួន10រូបដែលនឹងចូលរួមក្នុងកិច្ចពិភាក្សាក្នុងថ្ងៃនេះមជ្ឈមណ្ឌលកាមេរ៉ាសិក្សាចង់ឲ្យខ្ញុំអញ្ជើញតែ4ឬ5នាក់តែប៉ុណ្ណោះតែខ្ញុំគិតថាគួរត្រូវតែអញ្ជើញយ៉ាងហោចណាស់40ទៅ50នាក់ចូលរួមទាំងអ្នករបាំនៅនាយកដ្ឋានសិល្បៈជាច្រើនអ្នកនិងសិល្បករនៅជំរំសាយធូផងដែរអ្នកផ្សេងទៀតទាំងអស់មិនបាននិងអ្នកផ្សេងទាំងអស់មិនថានៅសាលារបាំនៅស្រុកខ្មែរឬបច្ចុប្បន្ននេះនៅសហរដ្ឋអាមេរិកឬប្រទេសបារាំងឬនៅកន្លែងផ្សេងទៀតដែលមតិរបស់គាត់មានសារៈសំខាន់ចំពោះប្រវត្តិនៃទម្រង់របាំនេះដែរខ្ញុំចង់ជម្រាបសួរជាពិសេសដល់អ្នករបាំចំនួនទី1ដែលបានសិក្សាបន្ទាប់ពីក្លាយជាគ្រូបន្ទាប់មកក្លាយជាគ្រូក្រោយពីសម័យខ្មែរក្រហមគឺមានមាសម៉ាសាឌីយឹមទេវីកានកុនធាហ៊ីងថនរាហ៊ីងរចនាពៅយុសេឌីសឿសាភាសឿសយសឿថាវរៈសេកសភានូវន្ធីនិងជាពិសេសគឺភឹមថាវរោដែលជា
សិល្បករដែលខ្ញុំបានធ្វើការជាមួយយ៉ាងជិតស្និទ្ធបំផុតខ្ញុំសង្ឃឹមថាយើងនឹងអាចបង្កើតនិងបង្ហាញកម្មវិធីមួយទៀតដែលផ្ដោតទៅលើទស្សនៈរបស់ពួកគាត់ហើយខ្ញុំមិនអាចអរគុណអ្នកទាំងអស់គ្នាគ្រប់គ្នាឲ្យគ្រប់គ្រាន់នោះទេសូមអរគុណ Thank you, Sophie Lin. Now, Sung-Hee, would you share the first video? We're going to share a video, an assortment of clips, and then have comments about it. And during the video, the sound will be lowered, and I will give some commentary to let you know what you're watching. So we start with some images of a Sampayakru ceremony. We start with some images of a Sampayakru ceremony. This is a ritual honoring the spirits and teachers of the dance. Dancers perform in front of elaborate offerings. Here you're seeing dancers performing the role of the giant, one of the core characters in Khmer classical dance. This is one of the darkest and blurriest videos. So we'll start with that one and then they'll get better as we go along. But some dancers on the panel today wanted to show this even though it's low quality because of who is in it and what they're doing. So this is another part of this ceremony when people are dancing the male and female roles in classical dance. This was a ceremony to ask the spirits of the dance and spirits of dance teachers to protect the artists as they prepared for their first tour to the United States in almost 20 years. Videoនេះបានបង្ហាញជើងបុគ្គលិកនៅសារវីដេអូដែលខ្ញុំបានថតនៅឆ្នាំ1980ក្នុងពិធីសំពះគ្រូសូមពរជ័យមុននឹងក្រុមសិល្បៈនៃក្រុមសេសាលាវិចិត្រសិល្បៈរបស់យើងនេះជួយទៅសម្ដែងនៅសហរដ្ឋអាមេរិកនៅក្នុងទីនេះមានរបាំការបង្រំស្វាយនៅទីនេះនិងគ្រូនាង A moment ago, we saw Lokye Jiasami, the teacher I mentioned earlier, informally teaching at the dance school. And here we're watching 4 generations learn some of the movements from particular dance dramas. Môn nàyបន្តិចយើងឃើញលោកយាយជាសាមីរូបនេះគឺជាលោកយាយជាសាមីបង្ហាត់បង្រៀននៅសាលារបាំយើងគឺក្នុងឈុតនៃរឿងគុណរដ្ឋនិងនាងឧស្សាហ៍ឈុតនេះនេះយើងឃើញរោងគ្រូនរោង3ចំនួនហើយអ្នកគ្រូសុខសំអននៅខាងមុខបន្ទាប់មកអ្នកគ្រូ84និងអ្នកគ្រូនិងសិស្សប្រឡងយកសិល្បៈនៅខាងក្រោយនេះគឺសានសុគន្ទ្រី I wanted to add too that the dancer in front, Sotsam On, was another person critical to bringing the dance back to life after the Khmer Rouge years. ខ្ញុំក៏សូមបន្ថែមទៀតដែរថានេះអ្នកគ្រូសុតសំអនដែលជាគ្រូដ៏សំខាន់នៃវិទ្យានិងទូនរងក៏បានពេញតួនាទីកិច្ចដ៏សំខាន់ក្នុងការធ្វើឲ្យ The person in front here in the pink shirt is Princess Bophana Devi. The royalty returned in 1991, and Princess Bophana Devi, who had been a star dancer herself, is here immediately preparing some of the artists to go on the first tour with the recently returned
Prince Sihanouk tour to Korea and China. វីដេអូនេះយើងឃើញរបាំការហាត់សូត្រដើម្បីចេញទៅសម្ដែងនៅ ជាមួយដៃគូជាមួយគាត់គឺអ្នកគ្រូអ្នកគ្រូអីលោកគ្រូរស់យ៉ារ៉ាន់ហៅតិល Thank you. Thanks, Sophie Lynn, for the help, and thanks for the video. So now we're going to invite our esteemed panelists to just give some reflection, some response to these tiny little clips that we showed. And we're going to begin with Her Excellency Man Gosini. So she, as many of these artists here today, was a star dancer with the Royal Ensemble and is today Secretary of State of the Ministry of Culture and Fine Arts. បងចាំមកផ្លែខ្ញុំបកប្រែផ្លែណា ចាអរគុណ ហើយជាបន្តទៅទៀតនេះយើងនឹងសូមអញ្ជើញវិក្កាមចំនួន4រូបទី1គឺលោកជំទាវម៉េងកុសនីដែលជារដ្ឋលេខាធិការនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកស្រីក៏ជាអតីតតួឯកដ៏សំខាន់នៅក្នុងក្រុមរបាំព្រះរាជទ្រព្យផងដែរសូមអរគុណសូមអញ្ជើញលោកអ្នកមីងជាបឋមខ្ញុំសូមគោរពឯកឧត្តមលោកជំទាវលោកស្រីសិល្បករដែលមានវត្តមាននៅថ្ងៃនេះហើយសូមគោរពដល់ក្មួយនៃអង្គសិក្ខាសាលាទាំងមូលជាទីគោរពនិងជាទីរាប់អានក្រោយពីបានទស្សនានៅវីដេអូរបស់ធូនីបានថតជាយូរណាស់មកហើយខ្ញុំនៅក្នុងថ្ងៃនោះថ្ងៃដែលធូនីថតនឹងនៅក្នុងឆ្នាំជាង80ហ្នឹងខ្ញុំមិននឹកស្មានថារូបនឹងខ្ញុំបានឃើញនៅពេលឥឡូវនេះគឺមិននឹកស្មានថាបានឃើញទេស្រាប់តែខ្ញុំបានឃើញខ្ញុំភ្ញាក់ថាអូធូនីរក្សាទុកសម្រាប់ពួកខ្ញុំដែលចាស់នេះកាលនោះខ្ញុំនៅក្មេងដែរមិនទាន់ចាស់ទេឥឡូវចាស់ហើយបានមើលរូបគ្រូចាស់ដែលលោកបាននៅរូបរៀនមានជីវិតហើយឥឡូវនឹងលោកក៏បានចែកឋានទៅនឹកឃើញសំណោះដែលលោកបានខ្ជាក់នៅចំណេះចេះដឹងដល់ពួកយើងខ្ញុំនិងក្មេងៗសកលក្រោយដែលបានរស់នៅប្រទេសអាមេរិកនៅបារាំងសពថ្ងៃនេះហើយខ្ញុំមិនភ្លេចដល់ធូនីទេធូនីមានគុណដល់ពួកយើងខ្ញុំទាំងអស់គ្នាចេះថតបានទុករូបនឹងមកដល់សពថ្ងៃបានបង្ហាញទាំងអស់គ្នាបានឃើញហើយយកមកផ្សព្វផ្សាយនៅក្នុងថ្ងៃនេះនៅក្នុងអង្គសិក្ខាសាលាទាំងមូលនេះចាសូមអរជប៉ុនចាសូមអរគុណលោកជំទាវ thank you so much for your comment good morning everyone excellency ladies and gentlemen and students who are listening to us in this moment in 1990 when Toni was there among us with her camera we did not think it was an important big thing but now that they 30 years later when I see this video I realize how invaluable this video
had become. It is a treasure. Thank you so much, Toni, for sharing with us and captivating our the activity of our teachers, training the younger teachers who are now some in Cambodia, some in the US, some in France, all over the world. But this tape, this video will be very valuable to us. And we thank you for sharing. Thank you. Next, we invite Lokuru Prung Ching, His Excellency Prung Ching. He was a renowned dancer of the monkey role in the past, and he is currently an advisor to the Minister of Culture. សូមអញ្ជើញឯកឧត្តមព្រៀងឈៀងសូមអញ្ជើញចំណាប់អារម្មណ៍អំពីសារវីដេអូដែលលោកបានឃើញចា៎ បាទជាបឋមសូមអរគុណជំនេះសូមគោរពអ្នកទាំងអស់គ្នាដែលចូលរួមក្នុងពេលនេះហើយខ្ញុំក៏សូមថ្លែងអំណរគុណអ្នកចាត់តាំងដែលបានអញ្ជើញខ្ញុំមកដើម្បីចាប់អារម្មណ៍នៅខ្សែវីដេអូដ៏មានសារៈសំខាន់ ព្រោះខ្ញុំឃើញថាវីដេអូនេះជាឯកសារមួយជាផុសតាងរស់ហេតុនេះបានខ្ញុំប្រើពាក្យផុសតាងរស់នេះគឺឯកសារខ្មែរយើងជាពិសេសរបាំព្រីក្របនេះច្រើនតែឮសូរនិយាយឬក្នុងសំណេរនៅពេលនេះឃើញនេះគឺខ្ញុំថាមានតម្លៃដែលមិនអាចកាត់ថ្លៃបានហើយមានសារៈប្រយោជន៍ចំពោះក្មេងចំនួនក្រោយតទៀត ខ្ញុំមើលវីដេអូនេះធ្វើឲ្យខ្ញុំช็อกដោយសារជាង30ឆ្នាំមុនតែជាដំណាក់កាលមួយដែលយើងទាំងអស់គ្នាអស់សង្ឃឹមក្រោយពីរបបប្រល័យពូជសាសន៍ក្នុងនោះខ្ញុំអស់សង្ឃឹមដែរខ្ញុំថាប្រហែលជាទម្រង់សិល្បៈដ៏មានតម្លៃនេះនឹងបាត់បង់សាបសូន្យក៏ប៉ុន្តែនៅក្រោយ7មករាមានប្រតិចារឈិញ គាត់បានធ្វើដើមធ្វើមហោស្រពមួយដើម្បីមើលស្ថិតើសិល្បៈក៏សិល្បករនីដែលចាស់នឹងនៅរស់អ្នកស្លាប់រស់ខ្លះអ្នកណាស្លាប់ខ្លះពេលក្រោយធ្វើមហោស្រពយើងឃើញថាស្ថិតិខាងរបាំព្រីក្របនេះនៅសល់តែ 10% ធ្វើឲ្យខ្ញុំកាន់តែអស់សង្ឃឹមទៅទៀតក៏ប៉ុន្តែការឈ្នះរបស់ព្រឹទ្ធាចារ្យឆេងផុនបានបង្កើតសាលាវិចិត្រសិល្បៈភ្លាមនៅ ឆ្នាំ 1980 ហ្នឹងគឺសាលាវិចិត្រសិល្បៈបើកឡើងវិញនេះជាគំនិតដ៏ល្អរបស់លោកតាឆេងផុនដែលជាគ្រូយើងទាំងអស់គ្នាដំណាក់កាលនោះជាដំណាក់កាលមួយដ៏តឹងតែងក្រោយខ្មែរក្រហមគឺយើងនៅសល់ព្រឹទ្ធាចារ្យសិល្បៈតិចតួចស្ដួចស្ដាងមែនទែនហើយគាត់ចាស់ផងហើយមានជំងឺចាស់ជរាពេលនោះក៏ អាហារហូបចុកក៏ពិបាកក៏ប៉ុន្តែដោយឆន្ទៈនិងការស្រឡាញ់ពួកគាត់បានរួមគ្នាមកដើម្បីធ្វើយ៉ាងណាយើងត្រូវបង្ហាត់បង្រៀននៅសាលាវិចិត្រសិល្បៈដើម្បីបណ្ដុះពួកចំនួនក្រោយដូចមានអ្នកគ្រូចាស់ក្មេងៗឥឡូវនេះគេឥឡូវបានតបស្នងសងគុណដល់អ្នកគ្រូហើយយើងបានឃើញអំបញ្ញមិញនេះ ដឹករូបគាត់បានចែកថាតែគាត់នៅរស់ឯកសារហើយចំណេះគាត់បានបន្សល់ទុកឲ្យយើងសពថ្ងៃខ្ញុំនិយាយតាមត្រង់អត់ស្ដាយអត់គាត់ណាតែមិនអីទេ ចំណេះរបស់គាត់ដែលគាត់មានបំណងចង់ឲ្យមានអ្នកតបស្នងហើយលើខ្ញុំឃើញថាពួកក្មេងៗទាំងអស់បានធ្វើតាមបណ្ដាំអ្នកគ្រូទាំងអស់ហើយសូមអ្នកគ្រូចូលរួមសប្បាយចិត្តជាមួយនឹងយើងខ្ញុំទៅបាក់និយាយហើយខ្ញុំសូមអរគុណធនីឯកសារនេះគឺមានសារៈសំខាន់បំផុត ហើយខ្ញុំសង្ឃឹមថាឯកសារនេះនឹងជាជំនួយ
ដល់ក្មេងៗជាន់ក្រោយនិងអ្នកស្រាវជ្រាវនេះហើយដែលខ្ញុំសូមចប់មតិប៉ុណ្ណេះអរគុណច្រើន សូមអរគុណលោកគ្រូ Good morning everyone. After watching the video, it made me think of 30 years ago that, or even beyond 30 years ago, which is 40 years ago, so 1980s, when the school, when Cambodia was liberated from the Khmer Rouge, and the very important figure was Lok Da Cheng Pon, who was the Minister of Culture at the time, reopened the School of Fine Art in 1980, 1981. And also, before he reopened the school, he organized a national festival to invite artists who survived from all over Cambodia to come to Phnom Penh. And he also, this is a way he can check out who is dead, who is alive. And then he reopened the School of Fine Art. And that is when he create a environment for the surviving artists to teach and rebuild human resources, teach to the dance to the first generation. This video is a living evidence of our teachers, or in this case, our surviving artists after the Khmer Rouge work on teaching and rebuilding, reviving Cambodian classical dance. I would like to thank my teachers, those Lok Da Cheng Pon, Lok Ye Jie Sami, Nekru Satsam On, Nekru Amti, and their peers as well, Om Khan and other, who was devoting their time and energy in rebuilding Cambodian classical dance. Thank you. Thank you both. And now we invite Nekru Pansokun, who also was a star dancer and is now an assistant advisor on classical dance to the Ministry of Culture. Nekru Pansokun. Yeah. Now we would like to invite Nekru Pansokun, who is one of the star dancers from the Royal Ballet in before 1975. And she was able to survive the Khmer Rouge and had been participating in teaching, rebuilding the School of Fine Art after the Khmer Rouge as well. And now is the advisor to the Ministry of Culture on classical dance. Well, can you invite her in Khmer? Oh, ចាអ្នកគ្រូសូមអញ្ជើញមានចំណាប់អារម្មណ៍ទៅលើខ្សែវីដេអូដែលអ្នកគ្រូបានទស្សនាអំបញ្ញមិញចាអ្នកគ្រូបានសុខួនអ្នកគ្រូសូមបើកវីដេអូហើយនឹងបើកសំឡេងអ្នកគ្រូ Okay. Well, we can go to Som Satya first. Okay. ចាអញ្ចឹងដោយសារតែយើងកំពុងចាំរងចាំអ្នកគ្រូបានសខួនអញ្ជើញចូលមកក្នុងប្រព័ន្ធ Zoom របស់យើងអញ្ចឹងយើងសូមអញ្ជើញលោកស្រីព្រឹទ្ធបរោះរងសំសិទ្ធានៃមហាវិទ្យាល័យសិល្បៈនាដសាស្ត្រនៃសាកលវិទ្យាល័យវិចិត្រសិល្បៈសូមអញ្ជើញមានចំណាប់អារម្មណ៍អ្នកគ្រូ Yeah, Som Satya is Vice Dean of the Faculty of Choreographic Arts at the Royal University of Fine Arts. Satya. ជំរាបសួរលោកស្រីលោកជំទាវអស់លោកសាស្ត្រាចារ្យបងប្អូននិស្សិតនិងទស្សនិកជនទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីសិក្ខាសាលានេះនាងខ្ញុំពេលដែលបានមើលវីដេអូរបស់លោកយាយកន្លងមកនេះធ្វើឲ្យខ្ញុំនឹកឃើញដល់អនុស្សាវរីយ៍ជាច្រើនដែលបានហាត់រៀនជាមួយលោកយាយពេលនោះឯងហាក់បីដូចជាវីដេអូហ្នឹងទាញខ្ញុំឲ្យទៅរក20-30 ឆ្នាំទៅកន្លងមកហើយ
បើនិយាយមែនតើពីខ្ញុំចូលហាត់រៀនឆ្នាំ81រហូតមកដល់ឥឡូវនេះគឺមានរយៈពេល40ឆ្នាំទៅអញ្ចឹងខ្ញុំធ្វើការងារនៅក្នុងសិល្បៈនេះយូរឆ្នាំមែនតើប៉ុន្តែពេលដែលមើលវីដេអូហើយហាក់បីដូចជាទីនឹងខ្ញុំឲ្យទៅរកអតីតកាល20-30ឆ្នាំដែលកន្លងមកពិសេសពេលខ្ញុំឃើញរូបអ្នកគ្រូខ្ញុំដែលធ្លាប់បង្ហាត់បង្រៀនខ្ញុំប៉ុន្តែពេលនេះគាត់បានទៅចោលខ្ញុំបាត់ហើយតែមើលវីដេអូនឹងហើយហាក់បីដូចជាពួកគាត់បាននៅជុំវិញខ្លួនខ្ញុំក្នុងពេលនេះវិធីនេះអញ្ចឹងធ្វើឲ្យខ្ញុំគិតថាវីដេអូនេះមានសារៈសំខាន់គឺសំខាន់មែនទែនយើងគិតថាពេលវេលាយើងអាចថយក្រោយបាននេះប៉ុន្តែពេលយើងមើលវីដេអូនេះហើយយើងអាចគិតថាយើងអាចទាញពេលវេលាទៅអ្វីដែលយើងបានធ្វើកន្លងមកហើយជាពិសេសពេលខ្ញុំឃើញលោកយាយខ្ញុំមានអារម្មណ៍ថាការបង្ហាត់បង្រៀនរបស់គាត់ចំពោះពួកខ្ញុំគឺមានការខុសប្លែកពីបច្ចុប្បន្ននេះដោយសារទីមួយតាមនោះជាពេលវេលាមួយដែលចង់និយាយថាក្រោយរបស់ប៉ុលពតប្រទេសយើងមានការខ្វះខាតអញ្ចឹងការហាត់រៀនរបស់ពួកយើងខ្ញុំមិនដូចបច្ចុប្បន្ននេះទេដោយសារបច្ចុប្បន្ននេះអ្វីកំពុងអភិវឌ្ឍអញ្ចឹងការផ្លាស់ប្ដូរនៃរបបការសិក្សាក៏មានការផ្លាស់ប្ដូរយើងត្រូវទទួលយកអ្វីដែលកំពុងកើតឡើងនៅពេលបច្ចុប្បន្ននេះប៉ុន្តែចំពោះខ្ញុំតែម្ដងពេលដែលខ្ញុំមើលវីដេអូខ្ញុំហាក់បីដូចនឹកឃើញអ្វីដែលលោកយាយធ្លាប់បង្ហាត់បង្រៀនទាំងការកែក្បាច់ទាំងការប្រឹករបស់យើងខ្ញុំដូចអ្នកគ្រូលោកគ្រូបានមានប្រសាសន៍ហើយយើងគិតថាពេលហ្នឹងជាពេលវេលាមួយដល់ពេលនេះទើបខ្ញុំបានយល់ថាអ្វីដែលខ្ញុំនៅពីក្មេងជួនកាលលោកយាយបង្ហាត់ចឹងគាត់ធ្វើដដែលធ្វើឲ្យខ្ញុំធុញប៉ុន្តែពេលនេះគឺមានសារៈសំខាន់ចំពោះខ្ញុំតែម្ដងគិតថាអ្វីដែលដដែលមិនមែនជាភាពធុញទ្រាន់របស់យើងនេះគឺជាការកែប្រែមួយធ្វើឲ្យយើងការហាត់របស់យើងយល់ច្បាស់ហើយដឹងថាស្អីដែលជារបស់បុរាណស្អីដែលជាទម្ងន់នៅក្នុងក្បាច់គឺយើងបានធ្វើហាត់ជាមួយយើងគឺធ្វើឲ្យយើងបានចាំស្ទាត់ហើយមេរៀនអស់នេះហើយដែលខ្ញុំបានចែករំលែកទៅបងប្អូននិស្សិតជំនាន់ក្រោយទៀតហើយបើនិយាយមែនតើយើងគិតថាអ្វីដែលយើងហាត់រៀនកន្លងមកនេះរាប់សិបឆ្នាំវាជាពេលវេលាមួយដ៏សំខាន់បំផុតពេលដែលខ្ញុំមើលវីដេអូបងដែលបងបានរក្សាទុកនេះខ្ញុំគិតដូចឯកសារ100ឆ្នាំដូចគ្នាទៅថ្ងៃមកទៅគឺឯកសារនេះដូចឯកសារ100ឆ្នាំយើងអត់មានអីតែចែករំលែកទៅបងប្អូនទេគឺមានតែវីដេអូនេះដែលថ្ងៃក្រោយទៅគឺបងប្អូននឹងមើលហើយគាត់នឹងចេះប្រៀបធៀបថាជំនាន់មុនរបស់ប៉ុលពតយ៉ាងម៉េចក្រោយរបស់ប៉ុលពតយ៉ាងម៉េចហើយជំនាន់នេះយ៉ាងម៉េចគាត់នឹងជ្រើសរើសវិធីសាស្ត្រមួយនៅក្នុងការដែលគាត់បណ្ដុះបណ្ដាលទៅលើបងប្អូនជំនាន់ក្រោយទៀតហើយនិយាយមែនតើបើនិយាយពីអារម្មណ៍ខ្ញុំឃើញរូបភាពដែលខ្លួនឯងធ្លាប់ធ្វើជាមួយអ្នកគ្រូហើយពេលខ្លះទៅគ្រូធំដូចជាលោកយាយមកអមហើយឃើញខ្លួនឯងរួមជាមួយអ្នកគ្រូមួយអន់ខ្ញុំសំណោះពួកអីគិតថាអ្នកដែលរួមជាមួយខ្ញុំក៏ទៅចោលក្នុងអស់ហើយខ្ញុំមានអារម្មណ៍ថាយើងមិនអាចមានពេលណាមួយដែលយើងទាញអារម្មណ៍ទាញពេលវេលានឹងបកថយក្រោយវិញបាននេះហើយខ្ញុំនឹងយកពិសោធន៍នោះអ្វីដែលខ្ញុំហាត់រៀនខ្ញុំយកទៅបន្តជាមួយនិស្សិតក្រោយនឹងបងប្អូនទៀតហើយដូចអ្នកគ្រូពិសិដ្ឋានិយាយអំពីដែលថាលោកយាយពេលដែលគាត់ចូលវគ្គលើកទី2គឺមែនមានខ្ញុំនិងអ្នកគ្រូពិសិដ្ឋានៅក្បាលតនីគាត់ពេលដែលរុញត្រេចូលទៅវគ្គលើកទី2តែខ្ញុំនៅចុងជើងហើយពេលអ្នកគ្រូពិសិដ្ឋានិយាយគឺខ្ញុំចាំរូបភាពហ្នឹងលោកយាយមានប្រសាសន៍មែនគាត់ថាចៅកំបោះបងសិល្បៈហើយរហូតដល់គាត់មានប្រសាសន៍ថាបើសិនជាមានគ្រួសារគេអត់ឲ្យរវល់ណាកុំនៅរស់នៅជាមួយគេលែងគេទៅហើយខ្ញុំមានអារម្មណ៍ថាលោកយាយកំពុងតែឈឺចាប់
នៅក្នុងខ្លួនលោកយាយគួរតែគិតពីសុខភាពខ្លួនឯងដែរបន្តិចទៀតមួយនាទីទៀតលោកយាយនឹងត្រូវចូលផ្ទះតាំងហេតុអីក៏លោកយាយអាឡែងគិតពីសិល្បៈនេះហើយការលះបង់របស់លោកមួយជីវិតរបស់លោកគឺលោកនឹងសិល្បៈរហូតដល់ថ្ងៃដែលលោកលាពួកយើងទៅតែម្ដងហើយវាជាការពិតដែលខ្ញុំធ្លាប់ជួបនឹងប្រសាសន៍ដែលនិយាយឬក៏មកអ៊ំធ្លាប់បញ្យល់ខ្ញុំព្រោះគាត់ស្រឡាញ់ណាស់មួយជីវិតគាត់ហើយខ្ញុំចេះតែសួររួមមូលហេតុថាហេតុអីបានជីវិតសិល្បករបាននិយាយពីថវិកាមិនមានហូរវាដូចទេហើយជីវិតរស់ចង់និយាយថាតស៊ូតាមបែបរៀនយើងខ្លួនតែហេតុអីក៏ដំណកតិរបស់គាត់នៅតែស្នេហាសិល្បៈនៅតែស្រឡាញ់ហើយខ្ញុំតែយកប្រសាសន៍របស់អ្នកគ្រូខ្ញុំយកមកគិតថាហេតុអីព្រោះអីអ្វីដែលខ្ញុំរស់នៅជាមួយគ្រូគឺខ្ញុំបានឃើញទាំងកិត្តិយសទាំងជីវភាពពេលខ្លះខ្ញុំតែគិតថាលោកយាយជាតួឯកធំមានតួនាទីនៅក្នុងសភាប៉ុន្តែពេលណាគាត់ឈឺម្ដងគាត់ពិបាកនឹងរកថវិកាមកព្យាបាលគាត់តែខ្ញុំគិតថានេះហើយទឹកចិត្តដែលគាត់ស្រឡាញ់គាត់ខ្លាចបាត់បង់ហើយខ្ញុំមិនមានអីវែងឆ្ងាយទេជាចុងក្រោយខ្ញុំអរគុណទៅដល់លោកស្រី Toni Shapiro ជាបណ្ឌិតដែលស្រាវជ្រាវវប្បធម៌ជាពិសេសវប្បធម៌ខ្មែរតែម្ដងដែលបងតែងតែយកចិត្តទុកដាក់ឲ្យអរគុណលើកឯកសារដ៏មានតម្លៃនេះហើយខ្ញុំគិតថាឯកសារនេះនឹងផ្សព្វផ្សាយទៅដល់បងប្អូនជំនាន់ក្រោយដែលចង់ដឹងពីរបាំទាំងជំនាន់មុនឬក្រោយរបស់ពលពតនេះទុកជាមេរៀនដើម្បីបងប្អូនធ្វើការអភិវឌ្ឍទៅថ្ងៃក្រោយទៀតខ្ញុំសូមអរគុណចាអញ្ចឹងមានប្រសាសន៍អ្នកគ្រូណាទីសួរអរខ្ញុំមានអារម្មណ៍មិនខុសពីលោកជំទាវកុសនីហើយនៅមួយឈៀងទេពេលណាពេលណាឃើញអ្នកគ្រូចាក់ចាំហើយពីពិសេសអ្នកគ្រូសុតសមនដែលខ្ញុំធ្លាប់ប្រវត្តិហើយតាំងពីក្មេងជាមួយមកខ្ញុំមានអារម្មណ៍នឹកអ្នកអសន្លក់ហើយនៅបានអ្នកទុកបានសល់កែមរតកនេះទុកឲ្យខ្ញុំមកបន្តជំនាន់ក្រោយហើយខ្ញុំក៏អរគុណចំពោះធនីដែរដែលបានថតរូបទុកជាឯកសារខ្ញុំយល់ថារូបនេះមានសារៈសំខាន់ណាស់សូម្បីតែខ្ញុំខ្លួនឯងនៅពីម្សិលមិញពើឲ្យមើលអត់ស្គាល់រូបខ្លួនឯងស្វពើចុះរួមពីក្រោយអ្នកនឹងណាគេពើថានគូអត់ស្គាល់ខ្លួនឯងកាលនោះចាហើយលើកនេះទៅក៏បានថតកាលនោះនេះថតនៅកាលនោះដែរហាត់ទៅចាំហាត់សម្លាញ់នៃច័ន្ទរមនោរមនឹងចាហើយខ្ញុំថាពិសេសណាស់សំខាន់បំផុតហើយឃើញមកអ៊ំនាងដែលហាត់រឿងអនុរដ្ឋពនាងឧស្សាហ៍ហ្នឹងហើយខ្ញុំប្រហែលថ្ងៃមុននេះក៏បានសម្ដែងដែរហើយខ្ញុំក៏សូមអរគុណចំពោះវិញ្ញាណក្ខន្ធលោកសុំមីលឺហើយនៅ Presamber ហើយនៅកងរដ្ឋសាលហើយនឹងលោកបណ្ឌិតដែលបានជួយកាលហ្នឹងគឺទី1ដែលខ្ញុំបានលើកយករឿងប្រអនុរដ្ឋពនាងឧស្សាហ៍មកឡើងជាថ្មីម្ដងទៀតនៅឆ្នាំ2008ចាហើយខ្ញុំសូមថ្លែងអំណរគុណលើកទី1ដែលខ្ញុំខំប្រឹងប្រែងទាំងអស់គ្នាបានលើករឿងអនុរដ្ឋពនាងឧស្សាហ៍ឡើងវិញហើយមិញនេះខ្ញុំឃើញមកអ៊ំបង្ហាញអាតាពីតួពនាងឧស្សាហ៍ចារួចទៅបើប្រហែលថ្ងៃនេះយើងសម្ដែងហ្នឹងក៏ក្នុង2ថ្ងៃសម្ដែងបាន4សអអង្គហើយក៏ឃើញមានជោគជ័យហើយប្រហែលជាខែ2នេះខ្ញុំនឹងលើករឿងហ្នឹងមកសម្ដែងម្ដងទៀតនៅពាក់កណ្ដាលខែ12ហើយខ្ញុំក៏សូមថ្លែងអំណរគុណចំពោះធានីដែលបានថតជាឯកសារនេះទុកឲ្យកូនចៅចំនួនក្រោយខ្ញុំជឿថាសំខាន់បំផុតសំបីតារូបខ្លួនឯងក៏អត់ស្គាល់ដែរចាហើយខ្ញុំគន់នឹកដល់លោកគ្រូអ្នកគ្រូ
តែក៏បានចែកតាមទៅហើយគាត់ទុកគេឲ្យយើងខ្លាចរបស់សញ្ញានេះទីបាត់កុសមានារីរដ្ឋស្រីវឌ្ឍនាដែលលោកបានប្រទានជាប៉ុន្តែខ្ញុំរស់នៅនេះដើម្បីតែរក្សាការតកាយដំបូងដែលខ្ញុំចូលរួមជាដងបានយកទៅថ្វាយទីភ្លាមលោកហៅគ្រូខ្ញុំមកពោពីទៀនតាផ្ដាំតសខនឯងបង្ហាត់វាណាថ្ងៃក្រោយវានឹងថែរក្សាទៅថ្ងៃមកព្រោះកូនគេណាមានគេហាត់បាត់តែតែសុបាយទេតែខ្ញុំចាំរីបដាំឲ្យខ្ញុំពេលថ្មីខ្ញុំក៏បានខ្ញុំមិនចាំបាត់ធ្វើស្នាដៃថ្វាយនឹងជូនគ្រូទាំងអស់សូមឲ្យខ្ញុំធ្វើថ្វាយព្រះវិញ្ញាណក្ខន្ធថ្វាយចំពោះពលឹងអ្នកគ្រូទាំងអស់ដែលបានបន្សល់ទុកឲ្យយើងខ្ញុំបន្តទៅក្រោយទៀតដែលខ្ញុំបានធ្វើជូនរួចអស់ហើយគុណចំពោះធានីដែលបានថតយាយសម្រាប់ពុកខ្ញុំអរគុណអ្នកគ្រូចំពោះចំណាប់អារម្មណ៍ដ៏ប្រកដួលដែលអ្នកគ្រូចែកចាយបង្ហាញពួកយើងso ខ្ញុំនឹងប្រើជូនជាភាសាអង់គ្លេសបន្តិច Good morning everyone after I watched this video it made me think I think I feel similar to Her Excellency Menkosni as well as His Excellency Prung Chien, and that this video is a living evidence. Why? So I will start from the beginning. That this video made me think back to many years ago. That I remember Queen Kosamat Nerirot Sarayvatana. When my teacher was introduced me, would bring me to her, and she told my teacher that take care of this girl because she will be the one who will take care of the dance. They even said she also said that, you know, rich girl, they practice the dance for some time, but when they like to do so. But for poor girl, they will stay with the dance. They will stick and carry on this dance. So take care of this girl. And then so her Nekru Sakon's teacher is Nekru Sakon. She started training in male characters in the palace with the Royal Ballet then. And now, recently, actually last week, Nekru Sakon had and her peer had performed a dance drama called Onorot and Yang Usa, which also in the clips, in one of the video clips where you see Logeji Sami was teaching Nekru Pusita and Nekru Kanika the role of Yang Usa. And so this is also a continuity. It's a proof of a continuity that Nekru Sakon is thankful for the knowledge that her teacher had passed down to her, and now she is, and her peer is performing the same or recreating a full production of Onorot and Yang Usa that had been performed, had 4 performances last week, and then they will, they plan to have another more performance in February 2022. So that is to say, thank you for giving us for giving us your knowledge, and we as a living
teacher had promised to carry on, and we also teaching this knowledge that we receive from you to the younger generation and share with the audience. Thank you. Let's go to the next set of video clips. So Song-hee, could you show the next set of clips, please? I'll make some commentary. This begins at the dance school. Here we have Lokye Jiasami again, and she's teaching Mom Ganika, who you see dancing here, and Mom Ganika is in France now, and we'll give a comment after this. And many of the other surviving artists are sitting with Lokye Jiasami and helping her with the accompanying song. Gossip. Yeah. And so also at Lokye Jiasami's urging, a group of dance teachers, this is Puzita here, and Satya is in this group as well, started to document the technique of the female role of classical dance in writing for the first time. So they would model for each other and decide how to describe it. And Jiasami, who had a hard time standing and walking because of her knees, she really couldn't sit still. Anytime there was a moment when she could teach, she would get up to lead someone in an exploration of some of the movements. Yeah. This is some, I just want to say that this is in front here is Som Satya, the one we keep trying to connect to for comments. Yeah. In this session, video clips, it's awesome.ក្នុងវីដេអូនេះគឺលោកយាយជាសមីកំពុងតែដឹកនាំកម្មវិធីចងក្រងស្រាវជ្រាវក្បាច់បាតនាងនៅឯផ្ទះរបស់អ្នកគ្រូថូនីនៅក្នុងឆ្នាំ1990បងណាឬក៏ហ្នឹងហើយ90ចាហើយក្នុងលក្ខណៈពិសេសរបស់លោកយាយជាសមីគឺថាគាត់មានវ័យចំណាស់ហើយតែឲ្យគាត់អាចងើបឈរឡើងបង្ហាញបានគឺគាត់ប្រឹងងើបឈរដើម្បីបង្ហាញដល់សិស្សគឺជាការប្រែស្រាយម៉ាក់នឹងខំប៉ាតំហេសុំផ្អាកបន្តិចមកសិនទីចាសំផសណ្ដឹងចាផតនឹងសំចោះខ្ញុំសូមជម្រាបបន្តិចដែរថាវីដេអូឃ្លីបមុនពេលដែលឃើញអ្នកគ្រូម៉មកានិកាកំពុងតែហាត់រៀននៅក្នុងវីដេអូហ្នឹងគឺថាជាក្បួនខ្នាតរបស់សាលាវិចិត្រសិល្បៈយើងគឺថាសិស្សដែលបានរៀនដល់ឆ្នាំទី6ហ្នឹងគឺត្រូវប្រឡងយកសិល្បៈសិល្បៈមានន័យថាប្រឡងបាក់ឌុបអញ្ចឹងសិស្សដែលប្រឡងបាក់ឌុបហ្នឹងគឺត្រូវជ្រើសរើសរករឿងបុរាណពីដើមមួយយកមកដំឡើងសារឡើងវិញអញ្ចឹងត្រូវបង្កើតត្រូវទៅជួបគ្រូចាស់ដើម្បីសុំសួរនៅរឿងនៅចម្រៀងនៅពាក្យកាព្យនិងសុំលោកបង្ហាញក្បាច់ហើយសុំមិត្តភ័ក្តិដែលនៅរួមថ្នាក់ជាមួយនឹងសម្ដែងជាមួយដើម្បីប្រឡងជាវិញ្ញាសាយកសិល្បៈសិល្បៈចាហើយពេលដែលយើងឃើញអ្នកគ្រូម៉មកានិកាកំពុងតែសម្ដែងហ្នឹងកំពុងតែហាត់ហ្នឹងគឺគាត់កំពុងតែហាត់តួសុបលៈហ្នឹងដើម្បីប្រឡងតួសុបលៈនៅក្នុងរឿងរុនអនុរដ្ឋនឹងនាងឧស្សាហ៍ដែរហើយគឺគាត់ដើម្បីប្រឡងយកបាក់ឌុបសិល្បៈសិល្បៈហ្នឹងឯងហើយបន្ទាប់មកយើងឃើញគាត់លោកយាយជាសាមីកំពុងតែធ្វើការដឹកនាំស្រាវជ្រាវចងក្រង
ក្បាច់បាតតួនាងនេះក៏ជាសកម្មភាពជាប្រវត្តិសាស្ត្រមួយដែរដែលលោកដឹកនាំធ្វើពីព្រោះអីការចងក្រងក្បាច់បាតឬក្បាច់របាំផ្សេងដោយដឹកនាំដោយខ្មែរយើងតែម្ដងគឺនេះជាលើកទី1យើងមិនធ្លាប់ធ្វើមកពីមុនទេចាអញ្ចឹងលោកយាយជាសនីជាបុគ្គលជាសិល្បករម្នាក់ដែលមានចាប់អារម្មណ៍ទៅលើមិនគ្រាន់តែការបង្ហាត់បង្រៀននិងការសម្ដែងនេះគឺការចងក្រងឯកសាររៀបចំទុកជាកេរដំណែលហ្នឹងគឺគាត់ចាប់អារម្មណ៍ទៅលើការងារទាំងអស់ហ្នឹងខ្លាំងចាសូមអញ្ជើញបន្តទៀតអូន So this is at another Sampaya Guru ceremony. I mentioned the ceremony to the spirits and teachers of the dance. This is another Sampaya Guru ceremony. Jiasami and some of the other older teachers are singing an old song that accompanies the dance drama as they dress the young students for their part in this ceremony. This is actually a ceremony held outside of Phnom Penh at the home of the then Minister of Culture, Lokda Chengpon. Here is Gal Bora. She's dancing an excerpt from the dance drama Moni Mekala. She had just learned this role from Jiasami, and as part of this ceremony, she will have the crown of that role placed on her head as a blessing. She's ready to perform it. In front here is Hun Ban, who is on our panel today. These are the young students who are being blessed as part of this ceremony. They are ready to move on to the next stage of being an artist. នៅក្នុងវីដេអូឃ្លីបនេះយើងមើលឃើញនៅភាពនៃសាស្ត្រតូចៗរបស់កម្មតូចៗគឺអ្នកគ្រូហ៊ុនប៉ែនគាត់ដឹកនាំគ្រូអុកស៊ីចំណិតនិងអ្នកតារាគឺជាសិស្សនៅចំនួនការពិតចំនួនចុងក្រោយដែលលោកយាយជាសនីបានប្រឹងប្រែងនៅកម្លាំងចំណាយកម្លាំងចុងក្រោយបំផុតរបស់គាត់មុនគាត់ចែកឋានទៅបង្ហាត់សិស្សបានមកចំនួននេះទៀតចាហើយនេះគឺជាសកម្មភាពសម្លៀកបំពាក់ក៏ដូចជាចម្រៀងហើយនៅទីយើងអាចស្ដាប់ឮដែរនេះចម្រៀងដែលគាត់យើងនឹកឃើញចម្រៀងចាស់នេះការពិតទៅចម្រៀងនេះគឺច្រៀងក្នុងភាសាថៃជាធម្មតាគាត់មិនចម្រៀងខ្មែរយើងរបាំខ្មែរយើងមិនច្រៀងជាភាសាថៃទេចាយើងច្រៀងជាភាសាខ្មែរបណ្ដាជការពួកគាត់នឹកឃើញបទខ្លះដែលគាត់ចេះពីមុនមកហ្នឹងគាត់ច្រៀងរំលឹកឡើងវិញនេះគឺជាសកម្មភាពពិធីក្នុងពិធីសំពះគ្រូនៅឯផ្ទះរបស់លោកតាឈិញផុនរដ្ឋមន្ត្រីក្រសួងវប្បធម៌និងព័ត៌មានកាលនៅសម័យនោះឆ្នាំម៉ានបង1992ចាប្រហែលជា92ហ្នឹងហើយយើងឃើញអ្នកគ្រូពិសេសលោកយាយជាសនីបានបំពាក់នៅមកុដដល់ក្មេងដល់សិស្សតូចដល់អ្នកគ្រូប៉ែនដល់អ្នកគ្រូកែបូរ៉ាដែលជាសិស្សជំនាន់ក្រោយនេះគឺជាសកម្មភាពឬក៏ជាពិធីមួយដ៏សំខាន់ដែលគ្រូជាអ្នកភ្ជាប់នៅជាអ្នកភ្ជាប់រវាងគ្រូរបាំឬព្រលឹងរបស់របាំគ្រូដែលនៅរស់ណាជាមួយនឹងសិស្សដែលជិតនឹងចូលហាត់អញ្ចឹងគ្រូនឹងសូមលើកយកមកុដយកប្រភពមុខនឹងយកមកពាក់ឲ្យកូនសិស្សនឹងគឺសូមពរជ័យឲ្យទស្សបរមីរបស់របាំនិងប្រលឹងគ្រូដែលបានចែកឋានទៅនឹងប្រសិទ្ធពរនឹងទទួលស្គាល់សិស្សដែលទៅបញ្ចូលថ្មីនេះថាជាកូនចៅរបស់លោកដែរហើយសូមបើកបំភ្លឺបង្ហាញផ្លូវពុទ្ធតម្រង់ឲ្យសិស្សនេះ
បន្តក្នុងជំនាញរបាំបុរាណយើងនេះបានជោគជ័យនេះគឺជាសារៈសំខាន់នៃពិធីហ្នឹងចាសូមអរគុណ Thank you. Thanks for the additional great explanation. Sung-hee, can we play the response of Mom Kanika, please? She's in France and it's the middle of the night in France, so she sent her response in a recording. That maybe while we are fixing it, maybe you would like to invite other panelists to provide their comment first on the second video, and then you can come back to the recorded video later. Sure. Thank you. Pusita, would you join us? Pusita is joining us from the state of Massachusetts in the United States. She is artistic director of Encore Dance Troupe in the city of Lowell. ចាជាបន្តទៅទៀតនេះសូមអញ្ជើញលោកស្រីភូស៊ីតាដែលជានាយិកាសិល្បៈនៃក្រុមសិល្បៈរបាំអង្គរនៅសហរដ្ឋអាមេរិកអញ្ជើញចាប់អារម្មណ៍ដូចតទៅ ជំរាបសួរលោកគ្រូអ្នកគ្រូនិងបងប្អូនដែលអស់នៅក្នុងសិក្ខាសាលាថ្ងៃនេះនាងខ្ញុំមានសេចក្តីរំភើបជាខ្លាំងដែលបានចូលរួមក្នុងសិក្ខាសាលានេះហើយខ្ញុំបានមើលឯកសាររបស់បងធូនីធ្វើឲ្យខ្ញុំមានការចងចាំមួយនៅពេលដែលលោកយាយគាត់ចូលពេទ្យហើយគាត់នៅតែនឹកឃើញសិល្បៈនៅពេលគាត់វះចូលបន្ទប់វះហើយគាត់ចាប់ដៃខ្ញុំដាំថាសូមកូនថែរក្សារបាំក្បាច់បុរាណឲ្យបានគង់វង្សតពីលោកយាយនៅពេលអត់លោកយាយទៅកូននឹងថែរក្សាជំនួសលោកយាយពាក្យនេះធ្វើឲ្យខ្ញុំចាំនៅបណ្ដាំគាត់អស់មួយជីវិតនៅក្នុងបេះដូងខ្ញុំការខ្ញុំនៅពីក្មេងខ្ញុំមិនតាន់យល់តម្លៃថាការហាត់រៀនពីលោកយាយមានសារៈសំខាន់យ៉ាងនេះទេគាត់ចេះតែបង្ខំឲ្យខ្ញុំហាត់យកតពីគាត់ខ្លាចបាត់បង់នៅចំណេះដែលគាត់ចេះពីគ្រូមកហើយគាត់តែងតែបារម្ភបាត់បង់ពីមួយជំនាន់ទៅមួយជំនាន់កាលគាត់នៅពេលគាត់បង្ហាត់ខ្ញុំគាត់តែងតែប្រាប់ខ្ញុំថាកូនឯងរៀនអស់ពីលោកយាយខ្លាចបាត់បង់ព្រោះលោកយាយហាត់ពីគ្រូមកបានតែ 70% អញ្ចឹងយើងអត់មានឯកសារអីទេទុកពេលនេះកូនឯងយកពីលោកយាយឲ្យអស់ហើយនៅពេលនោះខ្ញុំមិនទាន់ចំណាប់អារម្មណ៍ខ្លាំងនៅហាត់នៅឡើយទេហើយការនឹងខ្ញុំនៅរៀនក្នុងសាលាគ្មានពេលទំនេរមានតែថ្ងៃសុក្រខ្ញុំទៅគេងនៅសាលាថ្ងៃសុក្រគេបើកឲ្យមកផ្ទះហើយថ្ងៃសៅរ៍ទៅហាត់ផ្ទះលោកយាយទៀតអញ្ចឹងគ្មានពេលទំនេរខ្ញុំបាននៅជាមួយម្ដាយហើយថ្ងៃអាទិត្យខ្ញុំត្រឡប់ទៅសាលាវិញអញ្ចឹងខ្ញុំអាចធុញទ្រាន់បន្តិចប៉ុន្តែខ្ញុំចេះទៅខ្លាចគាត់ខឹងនៅពេលដែលខ្ញុំមិនទៅហាត់គាត់ខឹងខ្ញុំគាត់ហាក់ខ្ញុំខ្ជិលមិនព្រមយកចំណេះពីគាត់នេះហើយពេលដែលធ្វើឲ្យខ្ញុំមានដល់ថ្ងៃនេះជាចំណេះមួយដែលគាត់បង្ខំយើងដើម្បីឲ្យយើងស្នងពីគាត់ខ្លាចបាត់បង់នៅរបាំក្បាច់បុរាណនេះហើយនៅឯកសារនេះទៀតគាត់បាននៅពេលដែលបងធឺនីមកថតឯកសារគាត់ចេះតែឲ្យខ្ញុំថតទុកហើយនឹងធ្វើឯកសារចងក្រងទុកកុំឲ្យបាត់បង់ហើយឯកសារនេះជាប្រវត្តិសាស្ត្ររបស់របាំបុរាណខ្មែរយើងដែលទុកឲ្យកូនសិស្សចំនួនក្រោយគាត់បង្ហាត់បង្រៀនយើងតទៅទៀតហើយខ្ញុំនឹងខំថែរក្សាគេមរតកនេះបន្តទោះខ្ញុំមិនបាននៅស្រុកខ្មែរក៏ដោយខ្ញុំនៅសហរដ្ឋអាមេរិកខ្ញុំនឹងបន្តទៅឲ្យកូនសិស្សខ្ញុំនៅសហរដ្ឋអាមេរិកនេះបន្តទៅទៀតហើយខ្ញុំនឹងមានបំណងបើសិនជាខ្ញុំមានវាសនាខ្ញុំនឹងទៅជួយសាលាជួយសិស្សចំនួនក្រោយបង្ហាត់បន្តថែមទៀត
ហើយសូមអរគុណបងធានីដែលបានថតឯកសារនេះជាសារៈសំខាន់ចំពោះខ្ញុំនៅពេលដែលខ្ញុំនឹកឃើញเพลงក្បាច់មួយខ្ញុំបើកចាក់ឯកសារមើលទៅខ្ញុំលឹកឡើងវិញនៅពេលខ្ញុំមុននឹងទៅហាត់នៅឲ្យកូនសិស្សរឿងអីមួយខ្ញុំនឹងចាក់រំលឹកឡើងហើយបើខ្ញុំហាត់នេះហើយជាមេរៀនរបស់យើងទុកឲ្យកូនចៅជំនាន់ក្រោយឲ្យថាឯកសារជាសំខាន់នៅចំពោះសិល្បករខ្មែរយើងព្រោះជំនាន់ដើមយើងហាត់ចេះតែបន្តគ្នាមួយចំនួនមកតែងតែបាត់បង់បន្តិចម្ដងលោកយាយគាត់តែងតែព្រួយបារម្ភចំពោះការបាត់បង់នេះប៉ុន្តែដោយសារសំណាងល្អបានបងធនីគាត់ថតឯកសារនេះទុកឲ្យយើងចំនួនក្រោយបន្តវេនថែមទៀតសម្រាប់អ្នកស្រាវជ្រាវនិងគ្រូក្មេងៗចំនួនក្រោយសូមអរគុណជំរាបលាចាសូមអរគុណអ្នកគ្រូOkay. I will just sum up what the comments of Nekru Pusita. So, good morning, everyone. When I was young, in the 1980s, practicing in the school, in the morning, rehearsing the dance, in the afternoon, study general education, Monday through Friday, and then Saturday also, I went to study to get some personal training with Logye Jisami. And then Sunday, I'll come back to the school. So in this case, my life, I didn't have any normal life like any other kids. It's all the time I spent was learning the dance. Learning. So sometimes I get bored. But this video, Toni's video, is just to remind me on who Logye Jisami is, that she knows that she's getting old and she has a time limit about transmitting all the knowledge. She would say, I get 70% from my teacher. I want to transmit that knowledge to Pusita or her friend now that I can do. So, but Pusita, without understanding a big picture of Logye's mission, she tried to follow and try to get as much as possible. And sometimes it gets very boring. But at one point, this video also remind me when Logye Jisami got sick in 1994. When she got sick and she has to have an operation. Before the nurse pushed her into the operation room, Logye hold my hand and said, you have to carry on this dance. You have to take care of this dance and make sure it's alive. And nowadays, Pusita just do like that. Now, even though she's not in Cambodia, she's in the US right now, but she have been teaching and will teach, continue teaching her student in the United States. And also when she forget certain movements, she would look into Bophana's tape, and that tape is like a textbook that Pusita can look at it, and it's remind her of the movements, seeing Logye teaching a lot, living in that video and teaching her. And so she will continue this mission, and hopefully that if it's possible, she would like to come back and sometime to teach at the School of Fine Art as well. So, and this is what Pusita is trying to accomplish. Thank you.
Thank you, Pusita, and thank you, Sopilin. We have the video clip sent by Mom Kanika from France. I'm going to share my screen and play it now, her response. សូមជម្រាបសួរលោកគ្រូអ្នកគ្រូរៀមច្បងនិងបងប្អូនដែលបានចូលរួមស្ដាប់នៅក្នុងកម្មវិធី Zoom នៅថ្ងៃនេះជាដំបូងខ្ញុំសូមអរគុណដល់បងធូនីដែលគាត់បានថែរក្សានៅឯកសារជាច្រើនជាឯកសារចាស់ៗខ្ញុំគិតថាជាឯកសារមួយដែលមានសារៈសំខាន់ហើយចំពោះខ្ញុំផ្ទាល់វាជ្រាលជ្រៅណាស់ខ្ញុំបានមើលហើយខ្ញុំស្លងអារម្មណ៍នឹកគិតទៅដល់អតីតកាលហាក់បីដូចជាខ្លួនខ្ញុំនឹងនៅកំពុងតែនៅជាមួយគ្រូចាស់ចាស់និងអ្នកគ្រូនៅពេលនោះចឹងចាអញ្ចឹងខ្ញុំរំភើបផងខ្ញុំក្តុកក្តួលផងវាជាអនុស្សាវរីយ៍វាជាការនឹករលឹកខ្ញុំនឹកឃើញដល់សម្ដីលោកយាយគ្រូចាស់គាត់តែងតែផ្ដាំហើយផ្ដាំទៀតចាគាត់ភ័យខ្លាចណាស់គាត់ថាសូមឲ្យថែរក្សាកុំឲ្យបាត់កុំឲ្យខ្លាយចឹងទេចំពោះខ្ញុំជារៀមច្បងចាខ្ញុំបានចំណាក់ស្រុកមករស់នៅប្រទេសបារាំងចាខ្ញុំទូនិយមទៅខាងផ្នែកអភិរក្សជាងអភិវឌ្ឍពីព្រោះខ្ញុំក្រឡេកមើលចានៅគេហៅថាបប្រតិបត្តិរបស់នៃស្រុកគេក៏ដូចជាទស្សនៈរបស់ជនជាតិគេហើយនឹងជីវិតផ្ទាល់ខ្លួនដែលរស់នៅទីនេះចាធ្វើឲ្យខ្ញុំមានទស្សនៈចាតួទៅខាងផ្នែកអភិរក្សនោះច្រើនជាងពីព្រោះថាអភិរក្សនៅអ្វីដែលជារបស់ខ្លួននោះទើបជាដួងព្រលឹងទើបជាយើងពិតប្រាកដហើយចំពោះវីដេអូឯកសារចាស់កុំឲ្យគិតថាវាចាស់កម្រិលពេលខ្លះយើងក្រឡេកមើលអតីតកាលខ្លះដើម្បីជាការដាស់តឿនក្រែងលោអភិរក្សវាមិនកម្រិលទេប៉ុន្តែផ្ទុយទៅវិញអភិវឌ្ឍខ្លាំងពេកវានឹងអាចបាត់បង់คลายទៅបានហើយដូច្នេះហើយខ្ញុំគ្មានពីអីច្រើនទេពីព្រោះថាมันមានពេលវេលាគ្រប់គ្រាន់ក្នុងការបកស្រាយបានវែងឆ្ងាយហើយខ្ញុំសូមអរគុណនិងសូមជម្រាបលាចា She sent her greeting from France. She said, after watching the video, I'm very excited. Why? I'm very excited because this video made me feel like I'm living among everyone in the video. That my grandmother, other teachers, my friends was living with me in the video. I'm sad because I realized that my grandmother is not with us anymore. And some of the friends are moving away or I'm moving away. So we're kind of separated. So that's what made me sad. However, this video is a priceless content that can be a document that remind us of what is the authenticity of the dance that's been on for generation. Sometimes because we live in the contemporary times, we want to do something new. And sometimes when we try to do something new, we also moving away from the footprint of the past, from the authenticity that we had been preserved for a generation. And this video
is a priceless document that it reminds us of that authenticity of audience. Thank you. Thank you so much. Now we're going to go to Mao Dipmani. She is the director of the dance school in the Secondary School of Fine Arts. ចាសូមជម្រាបសួរលោកគ្រូអ្នកគ្រូព្រមទាំងបងជាសិក្ខាសាលាទាំងអស់ដែលមានវត្តមាននៅទីនេះបន្ទាប់ពីគ្នាខ្ញុំបានមើលវីដេអូឯកសារធ្វើឲ្យនាងខ្ញុំមានចំណាប់អារម្មណ៍ចំពោះឯកសារសំទោសបងមានឮសូរសំឡេងបងឮសូរសំឡេងចាឮប៉ុន្តែបងឮសំឡេងអូននេះអីឯងបន្តនិយាយចាចាបងចាបន្ទាប់ពីនេះខ្ញុំបានមើលឯកសារនេះទៅធ្វើឲ្យខ្ញុំមានចំណាប់អារម្មណ៍ខ្លាំងជាពិសេសគឺរំភើបមែនទែននៅនឹកឃើញនៅកាលពី20ឆ្នាំមុនពួកយើងបានកំពុងតែហាត់រៀនជាមួយលោកយាយជាពិសេសគឺលោកយាយមីលោកយាយធាយមកអ៊ំលៀសហើយនឹងលោកគ្រូអ្នកគ្រូជាច្រើនទៀតតែលោកសិតតែជាគ្រូដែលមានទេពកោសល្យខ្ពស់លោកគ្រូដែលមានជំនាញមួយដល់ខ្ពស់ដល់ល្អបំផុតហើយឆ្លងមើលតែឯកសារនេះធ្វើឲ្យខ្ញុំមាននឹកឃើញនៅបទពិសោធន៍កន្លងមកយ៉ាងច្រើនជាមួយនឹងលោកគ្រូអ្នកគ្រូដែលលោកបានបន្សល់ទុកនៅកេរមរតកនៅស្នាដៃដ៏ល្អសម្រាប់ពួកយើងខ្ញុំដែលជាអ្នកបន្តវេនលើចំនួនក្រោយហើយបទពិសោធន៍ទាំងនេះគឺវាធ្វើឲ្យយើងខ្ញុំរឹងតែខិតខំថែរក្សានិងប្រឹងប្រែងអភិវឌ្ឍនៅជំនាញមួយនេះដើម្បីបន្តវេនទៅថ្ងៃមុខជាពិសេសខ្ញុំនឹងអាចយកបទពិសោធន៍នេះទៅបន្តវេនតាមរយៈសិស្សសាលាផ្នែកសាលាមជ្ឈមសិល្បៈនៃជំនាញរបាំបុរាណឲ្យគាត់ទាំងអស់គ្នាបានយល់និងបានដឹងពីអ្វីដែលពួកយើងបានហាត់បានរៀននៅជំនាញទាំងនេះតើវាមានផលលំបាកយ៉ាងម៉េចវាមានការខំប្រឹងប្រែងព្យាយាមយ៉ាងម៉េចដើម្បីឲ្យខ្លាយទៅជាសិល្បករសិល្បករនីជាអ្នកសម្ដែងមួយដ៏មានទេពកោសល្យច្បាស់លាស់និងសូមអរគុណយ៉ាងច្រើនចំពោះបងធនីដែលបានចំណាយពេលយ៉ាងយូររាប់សិបឆ្នាំរៀបចំជាឯកសារមួយនេះឡើងគឺវាសារៈសំខាន់មែនទែនបើយើងគ្មានឯកសារនេះទេយើងមិនអាចនឹកឃើញនៅអ្វីដែលយើងបានធ្វើកន្លងមកដូចជា20ឆ្នាំមុននេះវាធ្វើឲ្យយើងនៅនឹកមិនអាចបំពេញបាននៅអ្វីដែលយើងខិតខំប្រឹងប្រែងក៏ដូចជាលោកគ្រូអ្នកគ្រូដែលបានផ្ដល់នូវចំណេះដឹងដល់ពួកយើងកន្លងមកនេះខ្ញុំសូមឲ្យឯកសារនេះនៅស្ថិតស្ថេរគង់វង្សសម្រាប់ក្មេងៗសកលក្រោយឲ្យគាត់បានមើលនិងដឹងពីអ្វីដែលជាតម្លៃពិតប្រាកដនៅក្នុងជំនាញរបាំបុរាណនេះចាសូមអរគុណដល់លោកគ្រូអ្នកគ្រូដែលមានវត្តមាននៅទីនេះដែរសូមអរគុណសិក្ខាសាលាទាំងអស់ដែលបានចូលរួមមានចំណាប់អារម្មណ៍ចំពោះវិស័យសិល្បៈវប្បធម៌ពិសេសផ្នែកជំនាញរបាំបុរាណនេះក្នុងនាមខ្ញុំជាគ្រូម្នាក់និងជាអ្នកទទួលបន្ទុកម្នាក់នៅក្នុងសាលាមជ្ឈមវិទ្យាសិល្បៈផ្នែករបាំបុរាណនេះខ្ញុំនឹងបញ្ញាខំប្រឹងប្រែងបន្តវេនទៅតាមអ្វីដែលខ្ញុំអាចធ្វើទៅបានហើយជាសំខាន់មួយទៀតគឺខ្ញុំនឹងប្រឹងប្រែងឲ្យក្មេងៗសកលក្រោយគាត់ដឹងពីតម្លៃនៃជំនាញវប្បធម៌និងជំនាញសិល្បៈរបាំបុរាណនេះហើយរឹងតែមានការអភិវឌ្ឍនិងគង់វង្សតរៀងទៅចាសូមអរគុណបងធនីសូមអរគុណទាំងអស់គ្នាចាសូមជម្រាបលា When I was young,
training the dance at the dance school, I didn't know. I only try hard. But now that I look at the tape, and I'm also getting old, and actually I become the director of the dance school at the School of Fine Art right now. When I look at this video, I feel honored, feel that the opportunity I had to study who had been trained with great Khmer artists of the 20th century that was teaching me in the school. And appreciate to have learned with them and to also receive the knowledge from them. And now that I have many students under my guidance, I would like to use this video to show it to them, that the video can show the history of the dance, the teaching technique that the teacher is teaching in this video, the ways that the school was organized, management at the time. And I wish that this document will keep our experience in the dance school alive forever. So in this case, another word is this video will give our experience an immortal life. Thank you. Thank you, Dapmani, and thank you, Sopilin. So I've received a gentle reminder that we only have 5 minutes left. There is another program after this, and they need a break between programs. We are hearing from Hun Ban next, and then I hope Som Satya, and I really wanted to end with Sopilin being able to sum things up, but we'll see what time we have. Yeah, so Hun Ban, could you join us, please? ជំរាបសួរលោកគ្រូអ្នកគ្រូជំរាបសួរបងធូនីនិងជំរាបសួរសិស្សច្បងទាំងអស់ជាទីស្រឡាញ់ខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាមើលឃើញរូបថតខ្ញុំមើលខ្ញុំព្យាយាមបង្ហាញរូបថតមួយដែលរូបថតនេះគឺបាញ់មិញបងធូនីបានចាក់វីដេអូនៅក្នុងពិធីសំពះគ្រូដែលលោកយាយពាក់មកុដឲ្យបងកែវបូរ៉ាហើយនឹងខ្ញុំហើយសំណាងល្អមែនតើដែលខ្ញុំមានរូបថតនេះនៅជាប់នឹងខ្ញុំជារហូតតាំងពីថ្ងៃពាក់មកុដនឹងមកខ្ញុំចាំបានថានៅថ្ងៃនោះគឺជាថ្ងៃសំខាន់សម្រាប់ខ្ញុំហើយនឹងបងកែវបូរ៉ាមែនតើដោយសារលោកយាយបានពាក់មកុដនឹងក្រមមកុដនឹងមកឲ្យបងបូរ៉ាហើយនឹងខ្ញុំហើយនៅពេលដែលខ្ញុំឃើញវីដេអូនេះខ្ញុំតាមពិតខ្ញុំអត់សូវចេះយំខ្ញុំតាំងពីក្មេងមកខ្ញុំខ្លាំងមែនតើខ្ញុំអត់ងាយយំប៉ុន្តែខ្ញុំឃើញគ្រូរបស់ខ្ញុំនឹកគាត់ខ្លាំងហើយខ្ញុំចង់ឲ្យគាត់រស់ឡើងវិញវីដេអូនឹងបានធ្វើឲ្យខ្ញុំនឹកឃើញរឿងរ៉ាវចុងក្រោយមុនលោកយាយចូលពេទ្យថ្ងៃនោះជាទូទៅខ្ញុំលោកយាយតែងតែយកខ្ញុំទៅហាត់នៅផ្ទះដោយសារលោកយាយគាត់ថាហាត់គ្រូមួយសិស្សមួយបានគាត់ប្រគល់របាំឯកទេសនេះនឹងឲ្យមកដល់ខ្ញុំនឹងដល់ផ្ទាល់បានឆាប់បើប្រហាត់នៅសាលាអត់ទេព្រោះកូនសិស្សច្រើនអញ្ចឹងលោកយាយយកខ្ញុំមកហាត់នៅផ្ទះហើយមុនលោកយាយចូលពេទ្យខ្ញុំចាំបានថាថ្ងៃនោះនៅប៊ូដេងផ្ទះលោកយាយនឹងល្ងឹតមែនតើហើយប្រហែលជាម៉ោង 5 កន្លះខ្ញុំទៅដល់ហាត់ជាមួយលោកយាយតែអញ្ចឹងទៅលោកយាយគាត់ថាថ្ងៃនឹងបាច់បើកភ្លើងទេមកហាត់របាំបន្តរបាំហ្នឹងគឺជារបាំ
គាត់ផ្ទេមកឲ្យខ្ញុំហើយគាត់ថារបាំហ្នឹងនៅសល់តែគាត់ទេដែលគាត់ចេះប្រព្រោះគ្រូជំនាន់មុនចាស់ជំនាន់គាត់ហ្នឹងស្លាប់អស់ហើយឥឡូវរបាំហ្នឹងគាត់ប្រគល់មកឲ្យខ្ញុំហើយថ្ងៃហ្នឹងហាត់ទៅហាត់ឲ្យបានពាក់កណ្ដាលរបាំហ្នឹងទៅអាទិត្យក្រោយមកបន្តទៀតចាំនិយាយបង្ហាត់បញ្ចប់ហើយខ្ញុំក្បាលខូចខ្ញុំនៅក្មេងខ្ញុំប្រាប់ថាលោកយាយខ្ញុំហត់ខ្ញុំអត់ចង់ហាត់ថ្ងៃហ្នឹងខ្ញុំចង់ញ៉ាំបាយលោកយាយថាអត់ទាន់ឲ្យញ៉ាំបាយហាត់សិនចាំនិយាយឲ្យញ៉ាំបាយខ្ញុំក៏ហាត់ហើយខ្ញុំចាំក្បាច់ហ្នឹងច្បាស់មែនតើគាត់ឲ្យខ្ញុំធ្វើម្ដងហើយម្ដងទៀតហើយខ្ញុំប្រាប់គាត់ថាពិបាកធ្វើខ្ញុំអត់ចង់ធ្វើលោកយាយថាកុំក្បាលខូចយកពីយាយអស់ណារបាំហ្នឹងគឺជារបាំពិសេសហើយលោកយាយគោលឲ្យអាប៉ែនឯងចៅឯងត្រូវតែទទួលហើយខ្ញុំក៏ខំប្រឹងធ្វើឲ្យរហូតមកដល់ថ្ងៃនេះក្បាច់ហ្នឹងខ្ញុំអត់ភ្លេចសោះវានៅដិតតាមនៅក្នុងក្បាលខ្ញុំមែនតើហើយខ្ញុំនឹកគាត់ខ្ញុំចង់ឲ្យគាត់រស់ឡើងវិញមកបង្ហាត់ខ្ញុំបញ្ចប់ពីព្រោះខ្ញុំហាត់បានតែពាក់កណ្ដាលថ្ងៃនោះគឺជាថ្ងៃចុងក្រោយដែលខ្ញុំជួបលោកយាយហើយទៅលោកយាយផ្ដាំថាឲ្យមកហាត់ទៀតស្អែកខ្ញុំក្បាលខូចពេកខ្ញុំហត់ខ្ញុំចង់លេងខ្ញុំនៅតូចខ្ញុំអត់ចង់អត់ទៅហាត់ដល់ហើយខ្ញុំទៅចាំបានដូចជាមិនដឹងថាថ្ងៃជាថ្ងៃពុធលោកយាយក៏ចូលពេទ្យម៉ាក់ខ្ញុំនាំខ្ញុំទៅជួបលោកយាយនៅពេទ្យហើយខ្ញុំមកបានចូលទៅក្នុងពួកគេថាខ្ញុំកូនក្មេងអត់ឲ្យចូលខ្ញុំអើតាមប្រួចហើយខ្ញុំចាំនៅពេលដែលខ្ញុំជួបលោកយាយដំបូងខ្ញុំនៅតែអាយុ5ឆ្នាំខ្ញុំតោងតាមប្រួចលួចមើលគាត់បង្ហាត់កាលនោះមានបងយមទេវីមានអ្នកគ្រូពៅមានអ្នកគ្រូភុសិតាហើយលោកយាយហៅខ្ញុំគាត់ឃើញខ្ញុំនៅតោងតាមប្រួចហ្នឹងគាត់ហៅចូលមកយាយប្រហាត់ហើយយាយឲ្យតួធ្វើតួឯកហើយខ្ញុំចាំបានថានៅមេដែលហាត់មួយលោកយាយអាយុ5ឆ្នាំកាលនោះលោកយាយក៏ឲ្យខ្ញុំចេញសម្ដែងរបាំបច្ចិនវង្សធ្វើបច្ចិនវង្សតូចតួឯកនៅលើឆាកជាមួយបងយមទេវីដែលគាត់ជាតួឯកពីដើមហើយខ្ញុំមានមោទនភាពមែនតើនឹងជាពេលដំបូងដែលខ្ញុំបានហាត់ជាមួយលោកយាយគឺរូបភាពដែលខ្ញុំតោងតាមប្រួចហ្នឹងដល់ពេលវេលាចុងក្រោយដែលខ្ញុំបែកពីលោកយាយគឺពេលវេលាដែលខ្ញុំតោងតាមប្រួចតោងតាមប្រួចនៅមន្ទីរពេទ្យមើលលោកយាយពីចម្ងាយព្រោះគេឲ្យចូលពួកខ្ញុំក្មេងពេកហើយខ្ញុំមិនដឹងថារបាំដែលលោកយាយបកគោលឲ្យខ្ញុំបង្ហាត់ខ្ញុំសម្រាប់ចិត្តបង្ហាត់ខ្ញុំនឹងគឺជារបាំពិសេសហើយមានតម្លៃខ្លាំងទេតែខ្ញុំធំឡើងខ្ញុំខ្លាចជាគ្រូបរៀនគេខ្ញុំមានកូនសិស្សខ្លួនឯងខ្ញុំខ្លាចជាអ្នកដឹកនាំគេខ្ញុំដឹកនាំមហោស្រពតាំងពីខ្ញុំនៅអាយុ8 10ខ្ញុំដឹកនាំសិល្បករពី200នាក់ទៅខ្ញុំធ្វើជាគ្រូបង្រៀនកូនសិស្សច្រើនអ្នកសុខហើយណាIt's okay, go. Happy, mommy crying, mommy happy. So I'm sorry, my children saw me crying.គាត់ឃើញខ្ញុំយកមកគាត់មកអោបលួង So ទើបបានខ្ញុំដឹងថាលោកយាយប្រឹងខ្លាំងណាស់ក្នុងការប្រហាត់ខ្ញុំហើយខ្ញុំចាំពាក្យសម្ដីលោកយាយនិយាយថាយាយចាស់ហើយយាយអត់ដឹងថាយាយបង្ហាត់ពួកចៅហ្នឹងកាលពីនងកូនសិស្សលោកយាយចុងក្រោយគេចំនួនចុងក្រោយគេរបស់លោកយាយគឺខ្ញុំមានបងអុកសាលីចំណិតមានបងកៅបូរ៉ានិងបងកៅធីតាហើយនៅមានកូនសិស្សពីរអ្នកទៀតបងពៅដារិយាហើយនិងបងរូបវិជ្ជការប៉ុន្តែតួឯកនាងដែលលោកយាយឲ្យបកគលឲ្យមានតែ4នាក់ទេគឺខ្ញុំបងពេញចំណិតបងអុកស៊ីចំណិតបងកៅបូរ៉ានិងបងកៅធីតាដែលលោកយាយដាក់តួឲ្យហ្នឹងលោកបាននិយាយថាយាយចាស់ហើយយាយមិនដឹងថាតើពេលណាយាយអាចរស់នៅហើយបង្ហាត់ពួកឯងបានទេដូច្នេះកុំក្បាលខូចហើយហាត់ទៅ
ចូលពេលខ្ញុំឃើញវីដេអូហ្នឹងខ្ញុំដឹងទើបតែខ្ញុំដឹងថាវីដេអូហ្នឹងមានតម្លៃខ្លាំងមែនតើហើយវាធ្វើឲ្យខ្ញុំខ្ញុំសប្បាយចិត្តក៏ប៉ុន្តែខ្ញុំមានអារម្មណ៍ថាក្រៀមក្រំខ្លាំងជាសប្បាយចិត្តដោយសារចំណេះដឹងដែលផ្ទុកនៅក្នុងខ្លួនលោកយាយគឺអត់មានទៅសេនៅក្នុងសភៅហើយបានថែរក្សាទុកនៅជាមួយបងថូនីដែលបងបានថែរក្សាទុកមកជាវីដេអូហើយវីដេអូទាំងអស់នេះមានតម្លៃខ្លាំងមែនតើក៏ប៉ុន្តែវាអត់ក្តោបចំណេះទាំងអស់ដែលលោកយាយចេះដែលលោកយាយសុតសំអនចេះដែលអ្នកគ្រូណាចេះហើយជួយឥឡូវហ្នឹងនៅសល់អ្នកគ្រូពៅអ្នកគ្រូជាមសុពីលីនបងយឹមទេវីបងមុំកានិកាអ្នកគ្រូទឹកមនីបងលុចក៏ប៉ុន្តែចំណេះរបស់ពួកគាត់នៅក្នុងខ្លួនពួកគាត់នៅឡើយអត់ទាន់ចេញសរសេរចេញជាឯកសារឬក៏ថតអីអស់ពីចំណេះគាត់អញ្ចឹងមានន័យថាតើបើអស់ពីពួកគាត់ទៅខ្ញុំចង់និយាយថាអស់ពីពួកគាត់ហ្នឹងមិនមែនមានន័យថាអ្នកគ្រូទៅណាទេណាអ្នកគ្រូជួនកាលអ្នកគ្រូហត់នឿយពេកអ្នកគ្រូអត់ចាសម្រាប់លែងបង្ហាត់កូនសិស្សឬក៏អ្នកគ្រូឈឺអ្នកគ្រូជប់សម្រាប់មួយខែពីរខែអីចឹងក៏អ្នកគ្រូខានផាត់កូនសិស្សតាចំណេះហ្នឹងតែយើងយកទៅណាតែយើងធ្វើមិនបង្ហាត់កូនសិស្សបន្តទៀតបានហើយខ្ញុំមិននិយាយម្ដងទៀតទីទូទៅខ្ញុំអត់ចេះចេះយំព្រោះខ្ញុំរឹងមាំI'm not so sensitive ប៉ុន្តែពេលខ្ញុំឃើញរូបកូនលោកយាយខ្ញុំនឹកលោកយាយខ្លាំងមែនតើហើយជាថ្មីម្ដងទៀតខ្ញុំគ្រាន់តែចង់បង្ហាញរូបនេះរូបហ្នឹងខ្ញុំចាំបានថាលោកយាយបានប្រាប់ខ្ញុំថាគ្រូក្នុងវិស័យសិល្បៈគឺជាគ្រូដែលមានតម្លៃខ្លាំងហើយពេលនោះខ្ញុំអត់យល់ទេខ្ញុំអត់យល់ថាមានតម្លៃខ្លាំងមិនទេតែឥឡូវហ្នឹងទៅពេលខ្ញុំធំឡើងខ្ញុំយល់ថាមានតម្លៃខ្លាំងដោយសារហេតុអីចំណេះរបស់គាត់គឺនៅក្នុងខ្លួនគាត់ទាំងអស់អញ្ចឹងហើយបានជាតម្លៃដែលមិនអាចកាត់ថ្លៃបានហ្នឹងគឺត្រូវតែថែរក្សាហើយខ្ញុំសូមថ្លែងអំណរគុណលោកយាយទោះបីជាលោកយាយចែកឋានក៏ដោយប៉ុន្តែខ្ញុំដឹងថាលោកយាយនៅក្បែរខ្ញុំឥឡូវហ្នឹងលោកយាយកំពុងនៅចិត្តខ្ញុំហ្នឹងហើយស្ដាប់ខ្ញុំទៀតហើយលោកយាយមានមោទនភាពមែនទែនដែលកូនសិស្សរបស់គាត់មួយនេះបានលូតលាស់បានធ្វើការងារក្នុងវិស័យសិល្បៈទាំងផ្នែកអភិរក្សនិងផ្នែកអភិវឌ្ឍហើយខ្ញុំសូមអរគុណចំពោះលោកយាយដែលដោយសារតែលោកយាយបានជាខ្ញុំអាចក្លាយទៅជាអ្នករបាំដែលខ្ញុំបានសម្ដែងបានមានឈ្មោះមានការសម្ដែងមានការបង្ហាត់ហើយមានចំណេះដល់ថ្ងៃនេះគឺដោយសារលោកយាយខ្ញុំសូមអរគុណលោកយាយមែនតើហើយខ្ញុំសូមអរគុណអ្នកគ្រូទាំងអស់នៅដែលជាវិក្កាមនៅទីនេះដែលអ្នកគ្រូបានបង្ហាញពីឆន្ទៈសេចក្តីស្រឡាញ់និងការលះបង់ដ៏ជ្រាលជ្រៅក្នុងការថែរក្សាវិស័យនេះខ្ញុំជាក្មេងជំនាន់ក្រោយហើយនៅក្នុងជាកូនសិស្សចុងក្រោយរបស់លោកយាយជាស្មីខ្ញុំបានរៀនសូត្រចេះតិចតួចបើប្រៀបទៅនឹងអ្នកគ្រូជំនាន់ទី1ទី2អញ្ចឹងនាងខ្ញុំសូមលើកដៃគោរពអ្នកគ្រូទាំងអស់សូមអរគុណSo thank you so much. Pan, sorry, just before you go on, two things. One is I forgot to introduce you formally as the Deputy Director of the Department of Performing Arts, at the Ministry of Culture. And also CKS has informed me that we have 30 seconds because they have to set up for their next program. So if you could summarize a bit and then I'll say thank you. And if everyone could turn their videos on so we can watch Bayan as she
summarizes what she said. Thank you. Sorry to I will interrupt. make it. I will make it 30 minutes. So thank you very much, and I am so pleased and I'm so happy to join this panel discussions. When I watched the video, I feel very happy, but mostly I feel sad because I realized that my teacher's gone forever, and I wish she could come back. She came back to life so that she can teach me dance again. And I remember the first memory when I met her and she accepted me to be her student. When I was 5 years old, I was clinging on the window and watched she danced while she was teaching. And then my last memory was when I was clinging at the window hospital when she was really sick and she had to go through operation many times that time. And so I just wanted to say thank you to Lokye that because of her, she made me who I am as a dancer today, as a classical dancer and as a contemporary dancer. And I would like to thanks to all the dance teachers here that they actually not only that they sacrifice their life, their time, their passion, but they also sacrifice their personal spirit to devote themselves to this art form. And I would like to say thank you so very much to Bong Toni, because her video is priceless, it's so precious. It's the kind of video that show that, you know, like that's have keep this art form and bring people together. And even though the video doesn't cover 100% of Lokye knowledge and her dance everything, but this video is so priceless that has contributed so much more than just we call important to us, to Cambodian dancer and to culture. Thank you so much. Thank you so much, and I'm so sorry that we don't have time for questions. We don't have time for Samsatya. We have to leave so they can set up for the next program. But first, would everyone, Bo, can you ask Nekru Lokru Tengokni Sombak video? Sombak video when. Yeah. អញ្ជើញលោកគ្រូអ្នកគ្រូទាំងអស់អញ្ជើញបើវីដេអូហើយនាងខ្ញុំក៏សូមអញ្ជើញបងប្អូនដែលបានចូលរួមនៅទីនេះទឹកក្តីសូមមេត្តាចូលមកខាងមុខ screen របស់យើងមកយើងអាចថតនៅទីនេះយើងអាចថតជា photo បានអញ្ចឹងដូចជាលក្ខណៈមានបងប្អូនចូលរួមថតជាមួយលោកគ្រូអ្នកគ្រូពីចម្ងាយដូចគ្នាដែរអញ្ចឹងសូមអញ្ជើញបងប្អូនអាចទៅប្រមូលនៅអីទៅហើយអាចចូលមកទីនេះផ្ទាល់ទៅ And I want to thank Sophie Lin, my partner in this, who is stewarding the whole program in Cambodia to get the tapes digitized and have everybody have access to them. Thank you, Sophie Lin. ខ្ញុំក៏សូមអធិស្ឋានដែរដោយសារយើងrun out ពេលវេលាក្នុងការឆ្លើយសំណួរអញ្ចឹងបើសិនជាករណីមានជាសំណួរអីអាចផ្ញើពួកខ្ញុំនឹងមានជា email address របស់អ្នកគ្រូ Toni ដែលយើងដាក់នៅលើ website ផ្ញើសំណួរផ្ទាល់ទៅហើយនៅក្នុងពេលឆាប់ៗបន្តទៅមុខទៀតយើងនឹងព្យាយាមរៀបចំនៅកិច្ចពិភាក្សាបែបនេះម្ដងទៀតដើម្បីឲ្យយើងមានពេលវេលាកាន់តែច្រើនក្នុងការពិភាក្សាគ្នាបន្តទៀតអញ្ចឹងឱកាសនេះគឺជាការទៅអ្នកស្រីជាToni ក៏ចំប៉ុន្តែយើងមានពេលវេលាម្ដងទៀតក្នុងការជជែកគ្នាជាលក្ខណៈ So I'm sorry that we do not have time to answer to all the questions that participants sent to us via Zoom or Facebook. But we will read the email address of Dr. Toni Shapiro on the website of Center for Khmer Study. And you have reached out to her directly on the email address for any question or any comment you would like to send to her. And thank you so much to everyone for joining us today. And it is really priceless documentation, and also thank you for all the comment and encouragement from all of you who joining via here or via the online platform as well. And thank you so much. And I hope everyone of you is here enjoying the Angkor International Festival of Art 2021, and stay safe to everyone. Thank you so much.
Thank you so much អ្នកគ្រូលោកគ្រូ សូមអរគុណ ចា អរគុណច្រើន thank you and sorry សូមទោស Samadi that we went so late សូមអរគុណលោកគ្រូអ្នកគ្រូទាំងអស់គ្នាទាំងអ្នកចូលរួមបញ្ចេញយោបល់ក៏ដូចជាអ្នកដែលស្ដាប់ដែលបានចូលរួមស្ដាប់ទាំងនៅស្រុកខ្មែរទាំងនៅប្រទេសផ្សេងៗដែលបានចូលរួមស្ដាប់សូមអរគុណទាំងអស់គ្នាណា